គាត់របស់យើងអ្នកស្រីមិនបានពេញចូលរួមប៉ុន្តែចាត់តំណាងរបស់គាត់មកចូលរួមនៅក្នុងទីនេះប៉ុន្តែប្រហែលជាគាត់មិនទាន់ធ្វើដំណើរមកដល់ពេលដែលមកខ្ញុំនឹងណែនាំខ្លួនឲ្យបងប្អូនបានជ្រាបបាទប៉ុន្តែឥឡូវសូមអញ្ជើញស្ដាប់បទសាវតាខ្មែរដែលខ្ញុំសុំពេល5នាទីទៅបានទៅតាស្គាល់អត់បានទៅហ៎បាទសុំ5នាទីទៅអូខេជឿថាបងប្អូនប្រហែលជាមិនទូមនិញអីក្នុងការដែលឲ្យលោកតាំងសាដា5នាទីទៀតដើម្បីគាត់រៀបចំព្រោះថាយើងមកទីនេះបើសិនជាគ្មានលោកតាំងសាដាយើងឮបានតែ100នាក់ជាងនៅក្នុងហ្នឹងឯងតែបានគាត់ទៅយើងអាចនឹងផ្សព្វផ្សាយព័ត៌មាននេះដើម្បីឲ្យបងប្អូននៅអូស្ត្រាលីឬក៏នៅញូហ្សេឡង់អីហ្នឹងក៏បានដឹងបន្ថែមទៅបានជាសម្លេងល្អដែរឆ្លៀតឱកាសដែលលោកសាដាត្រូវការពេល5នាទីនេះខ្ញុំក៏សូមជម្រាបដែរថានៅពេលដែលមាននីតិសំណួរចម្លើយបងប្អូនអាចសួរយើងខ្ញុំសំណួរអីក៏បានដែរគ្មានសំណួរអីមួយដែលខុសទេគឺកាន់តែខ្លីកាន់តែល្អដោយសារតែពេលវេលាយើងខ្លីខ្ញុំកំពុងតែនិយាយមិញឥឡូវយើងមានតំណាងខាងចៅសង្កាត់ក្រុងឡុងប៊ិចសង្កាត់លេខ6អ្នកស្រីស៊ូលីសារ៉ូដែលផ្ដល់ជាកិត្តិយសមិនខ្ញុំសុខភាពបាទអ្នកស្រីស៊ូលីសារ៉ូគឺជាចៅសង្កាត់លេខ6ជាខ្មែរដំបងគេបំផុតនៅទីក្រុងឡុងប៊ិចដែលបានកាន់តំណែងក្រុងសង្កាត់លេខ6របស់យើងជាមោទនភាពរបស់ខ្មែរដែរដែលមានតំណាងរបស់យើងហើយអរគុណអ្នកស្រីដែលគឺឱកាសដ៏មមាញឹកចូលរួមនៅក្នុងកម្មវិធីយើងនៅថ្ងៃនេះជាកិត្តិយសរបស់ក្រុមការងារនៅក្នុងការជួបជុំថ្ងៃនេះដែរហើយបន្តមកទៀតនៅក្នុងជំរាបសំណួរមិញហ្នឹងថាសំណួរខ្លីៗជាជាងពុកម៉ែបងប្អូននិយាយសេចក្តីថ្លែងការណ៍វែងពេកទៅយើងខ្ញុំអស់ពេលដើម្បីយើងធ្វើការងារដែលសំខាន់ចាំបាច់អញ្ចឹងសំណួរដែលបងប្អូនមានចម្ងល់យូរឆ្នាំហើយតែមិនដឹងសួរទៅអ្នកណាបានចម្លើយយ៉ាងម៉េចយើងមានទេវីក៏នឹងចាំឆ្លើយមានលោក Brad Adams ក៏នឹងចាំឆ្លើយហើយនឹងមានវាគ្មិនយើងនៅ Zoom ផងដូច្នេះសួរខ្លីៗខ្ញុំនឹងសម្របសម្រួលបកប្រែជូនបើសិនជាចង់សួរទៅលោក Brad Adams ហើយចប់ពីនឹងទៅយើងនឹងសម្រាប់ប្រហែលជា5ទៅ10នាទីតែប៉ុណ្្នឹងឯងទេដើម្បីទទួលទានអាហារសម្រន់បន្តិចបន្តួចជជែកគ្នាលេងក្រោយមកយើងនឹងបំបែកចេញជាក្រុមដែលមានតុ3-4នៅខាងក្រៅវិធីដែលនិយាយអំពីចំណាត់ការរបស់បងប្អូនថាតើយើងធ្វើអីចាប់ពីពេលនេះតទៅទៀតហ្នឹងមកធ្វើអីនៅពេលនោះយើងនឹងមានជាការចុះហត្ថលេខាទៅលើលិខិតដែលយើងប្រាជ្ញាថាចង់ឲ្យអ្នកណាជួយយើងអង្គការសហជីវជាតិឬក៏ស្ថាប័នណាដើម្បីឲ្យអ្នករៀបចំកម្មវិធីរបស់យើងដែលគាត់មានទំនាក់ទំនងស្និទ្ធស្អិតល្មួតជាមួយនឹងស្ថាប័នអន្តរជាតិធំនេះពំនាំសារសម្លេងរបស់បងប្អូនទៅឲ្យគេឮហើយយើងគិតថានេះគឺជាគោលការណ៍បញ្ជាក់អំពីសម្លេងរបស់រាជខ្មែរចង់បានអីដើម្បីឲ្យគេដឹងហើយហត្ថលេខារបស់ពុកម៉ែបងប្អូនរួមនឹងអាសយដ្ឋាននៅក្នុងលិខិតនោះពិតជាមានសារៈសំខាន់តុកនឹងរៀបចំនៅខាងក្រៅនៅខាងក្នុងនេះខាងក្រៅនេះគឺសម្រាប់បងប្អូនដែលអត់មានអ៊ីមែលអត់មានអីមិនដឹងផ្ញើសារនឹងយ៉ាងម៉េចមិនដឹងសរសេរលិខិតនឹងយ៉ាងម៉េចក្រុមការងារសម្រាប់ស្រួលជូនមិនឲ្យបងប្អូនព្រួយទេដូច្នេះ5នាទីបានចប់ស្រាប់គ្រប់លំមខ្ញុំ5នាទីទៀតបានអត់និយាយបាទឥឡូវនេះយើងចាប់ផ្ដើមបងប្អូនបទសាវតាខ្មែរហើយបងប្អូនអាចច្រៀងតាមបើចាំមិនចាំក៏មិនអីដែរបាទសូមអញ្ជើញជាក់ថាតាមសាវតាចិត្តខាងរាធ្លាប់តែការអ្នកបច្ចេកទេសគាត់ថាដោយសារតែយើងមានប្រព័ន្ធ Zoom ផងដូច្នេះអាចនឹងចាក់ទៅខាងបងប្អូន Zoom ដោយសារតែគាត់ស្ដាប់នោះអាចឮវាទៅជាអត់ឮយើងនៅខាងក្រៅនេះទៅវិញ
នេះគឺជាភាពអយុត្តិធម៌មួយឲ្យបងចាច់ទៅព្រោះបងចែកទៅខាងតាស៊ូមកដល់ពេលខាងបងប្អូនដែលខំមកពីគ្រប់ទិសទីនៅនេះត្រង់ថាស្ដាប់បែរតែជាមិនលឺទៅវិញបានចេញផ្សាច់ផ្សាយគ្រប់ទិសទាំងឡាយចុងបូព៌ាសង្ឃស្នាសិល្បៈចម្លាក់វិចិត្រគុំនិតសិក្សាដនត្រីទាំងស្នងចាំជាក់កើងរុងរឿងល្បីសរសើរមិនមែនត្រឹមតែស្រុកខ្មែរទេគឺដល់ចុងបូព៌ាទៅទៀតបានន័យថា
ai của tôi vô bàn đừng ông tay thô mơ và to từ một tiết lâu ca phải thô nâng một con rái của bọc chiến to từ một bàn tiền lại ngày
ខ្ញុំសប្បាយចិត្តក្នុងការជួបគ្នាធ្វើការជាមួយគ្នាម្ដងទៀតជាមួយសមាជិកក្រុមការងារស្ម័គ្រចិត្តឬក៏អ្នកស្រឡាញ់ប្រជាធិបតេយ្យនៅ Long Beach ដោយក្តីស្វាគមន៍នៅការងារដែលធ្វើដោយប្រកបដោយភាពកក់ក្ដៅជាមួយសហជីវិនជាស្ត្រីខ្ញុំតាមដាននៅហេតុការណ៍ទាំងអស់ដែលកំពុងកើតនៅប្រទេសកម្ពុជាយើងទាំងអស់គ្នាដឹងថាវាសំខាន់ប៉ុណ្ណាទាក់ទងនឹងហេតុការណ៍ដែលកំពុងតែកើតឡើងនៅប្រទេសកម្ពុជាគឺការបោះឆ្នោតជាតិដែលនឹងកំពុងកើតមានថ្ងៃ23កក្កដាខាងមុខនេះគឺគ្មានអត្ថន័យទាំងអស់ជាការសាកល្បងបន្តនៅភាពល្មើសច្បាប់បន្តទៀតដែលកើតមានកន្លងមកបាទហើយការពង្រឹងខំធ្វើទាំងបង្កើតបង្ខំនៅការបោះឆ្នោតរបៀបនេះគឺមិនមែនជាបំណងការប្រាថ្នារបស់សហគមន៍ខ្មែរយើងឡើយហើយតាមការថ្លែងការណ៍សង្គមស៊ីវិលក៏ដូចជាអង្គការសហប្រជាជាតិគឺលោកហ៊ុនសែនបានបំផ្លិចបំផ្លាញទាំងស្រុងនៅសង្គមស៊ីវិលដែលជាសាខាមួយសំខាន់ក្នុងការវិវត្តលទ្ធិប្រជាធិបតេយ្យហើយគាត់ធ្វើជាមេដឹកនាំដែលមិនអោយតម្លៃសិទ្ធិមនុស្សនិងប្រជាធិបតេយ្យហើយកូនប្រុសរបស់គាត់គឺលោកហ៊ុនម៉ាណែតក៏ដូចគ្នាដែរធ្វើខ្លួនជាមេដឹកនាំផ្ដាច់ការវ័យក្មេងគឺយើងជួបជុំគ្នានៅទីនេះគឺជាការបញ្ជាក់ជំហរថាប្រជាពលរដ្ឋខ្មែរទោះនៅទីណាក៏ដោយគឺអាចយកបញ្ហាមកដាក់លើស្មាក្នុងការតស៊ូដើម្បីសិទ្ធិសេរីភាពនិងប្រជាធិបតេយ្យអរគុណច្រើនដែលការប្រឹងប្រែងយើងមិនទាន់បានសម្រេចប៉ុន្តែយើងមិនទាន់វង្វេងគោលដៅទេគឺអ្នកទាំងអស់គ្នានៅតែជាសំឡេងដែលអាចជួយធានាថាអនាគតរបស់យើងនៅតែមានអត្ថន័យគឺការជួបប្រទះនៅទំហរចរនៃសិទ្ធិមនុស្សបែបនេះមិនមែនជាលើកទី1ក្នុងប្រវត្តិសាស្ត្រទេគឺមានស្ថានភាពអាក្រក់ជាងនេះច្រើនដងណាស់ប៉ុន្តែដោយការព្យាយាមគឺធ្វើឲ្យរបបផ្ដាច់ការដូចឧទាហរណ៍នៅអាមេរិកនៅអាហ្វ្រិកខាងត្បូងត្រូវបានរលាយបាត់ហើយរបបផ្ដាច់ការជាច្រើនដែលប្រើច្បាប់ជាគ្រឹះជាលេសដើម្បីបំផ្លិចបំផ្លាញនិងឈ្លានជនឈ្លានសិទ្ធិមនុស្សដូចជាលោកហ៊ុនសែនតែតាំងពីច្រើនឆ្នាំតាំង
1970អ្នកដឹកនាំផ្ដាច់ការនៅអាហ្វ្រិកខាងត្បូងទីបំផុតគឺបរាជ័យបាត់មុខបាត់មាត់ព្រោះតែការព្យាយាមមិនចេះដាក់ទុរៈមិនឈប់ឈររបស់ប្រជាពលរដ្ឋក្នុងការទាមទារនៅភាពត្រឹមត្រូវគឺទាមទារសិទ្ធិសេរីភាពនិងប្រជាធិបតេយ្យគឺសហគមន៍អន្តរជាតិនៅពេលដែលមានឆន្ទៈក្នុងការប្រើប្រាស់នៅការគំនាបជាច្រើនមុខដើម្បីកែតម្រង់ផ្លូវនិងធ្វើឲ្យការគោរពសិទ្ធិមនុស្សក៏ដូចជាការបញ្ឈប់នៅការរំលោភច្បាប់នៃមេដឹកនាំផ្ដាច់ការគឺក្នុងប្រព័ន្ធអន្តរជាតិមានការធ្វើពហិការការដាក់ទណ្ឌកម្មការធ្វើទណ្ឌកម្មខាងសេដ្ឋកិច្ចយើងឃើញការដឹកនាំដ៏ក្លាហានរបស់ Nelson Mandela ហើយសារដែលសំខាន់ដែលគាត់បញ្ជូនដូចថ្ងៃហ្នឹងចឹងគឺ now is on the cusp of starting a very similar process as happened in South Africa. គឺនីតិវិធីដែលធ្វើនេះគឺវាស្តៀងគ្នានឹង Nelson Mandela ដែលគាត់ធ្វើនៅអាហ្វ្រិកខាងត្បូង make things look very bleak. ហើយការបោះឆ្នោតដូចគ្នាគឺគាត់តែជាការសម្ដែងជាឆាកជាឈុត on the horizon that need to be strengthened. យើងឃើញការផ្លាស់ប្ដូរគឺកំពុងតែឈានជើងមកដល់មិនឆ្ងាយទេ is the dramatic change in approach and the stronger voice that the United Nations has taken this year towards Cambodia ការឆ្លើយតបរបស់អង្គការសហប្រជាជាតិគឺមាន we all know the story from the past. The United សំឡេងដែល Nations ខ្លាំងមែនទែនមិនធ្លាប់មាន and very inactive. But this year they គឺ started គេ to មិន speak នៅ out ស្ងៀមទេហើយក៏ in មិន a way they បាត់មាត់ never ដែរ had before. គេចាប់ផ្ដើម They ផ្ញើ said សារយ៉ាង in ច្បាស់ no uncertain terms that Hun Sen destroyed human គឺ rights, ពេលនេះគេនិយាយ the ច្បាស់ rule ណា of ស់ law, ថាលោក and ហ៊ុនសែន democracy. បំផ្លាញសិទ្ធិប្រជាធិបតេយ្យនីតិរដ្ឋ And for the first និង time, ជំនឈ្លីសិទ្ធិមនុស្ស They នៅ set កម្ពុ out ជា an action plan, a very នេះ specific ជាលើកទី1ហើយ plan ដែលពួក that គេ they បាន call ធ្វើយុទ្ធសាស្ត្រដាក់យុ the ទ្ធសាស្ត្រ action ចេញយ៉ាង plan ច្បាស់ of លាស់ reform measures ហើយ that មាន had ការ to be តាមដាន implemented នៅលទ្ធផលជាក់ before ស្ the ដែង national ដើម្បី elections ឆ្លើយតប could be considered free, fair, and legitimate. ចំពោះការបោះឆ្នោតដ៏អ Those យុត្តិ were ធម៌ all មានផ្នែកឆ្លើយ words តប that the ធ្វើយ៉ាង United ណាឲ្យការបោះឆ្នោត Nations នឹង used to មាន be ភាពស្រប sure, ច្បាប់ but they មាន were ភាពសម្រិតត្រឹ forceful មត្រូវនឹងយុត្តិធម៌ words, and they backed up those words ហើ with យ their action ភា plan សារបស់អង្គការ forward. សហប្រជាជាតិគឺមាន The សភាព clear ខ្លាំងក្លា signposts ហើយ that គេ they មានវិធានការ demanded the ក្នុង Hun ការ Sen ធ្វើកិច្ចការមិនមែន government គ្រាន់តែនិយាយ follow ចោលទេ in order to produce meaningful change. គឺដើម្បីឲ្យមានការផ្លាស់ប្ដូរដ៏មានអត្ថន័យពិតប្រាកដជាក់ These ស្ are ដែងនៅ just កម្ the ពុជា first steps by the international community. នេះ But គឺ there are ជាជំហាន important ដែលអ first ន្តរជាតិ steps មានអង្គការ that សហ could ប្រជាជាតិនឹង bring កំពុងតែឈានមុខ Cambodia ក្នុងការធ្វើ on the ឆ្លើយ same តប path ចំពោះ towards ការរីកដុះដាលនៃ reform and អំណាច effective ផ្ដាច់ការនៅ change កម្ពុជា that took place in South Africa. នេះដូចគ្នា Our នឹង job, ហេតុការណ៍ដែលធ្លាប់កើតនៅ the អាហ្វ្រិក job ខាង of ត្ the បូង Khmer community, គឺជា is សហ to គមន៍ make ដែលខ្ញុំ sure that we កើត now រស់នៅទី start នោះ to take the necessary next steps មុន to ដំបូង follow គឺ the មានការ important ប្រព្រឹត្ត lead that the United ល្មើស Nations has រំលោភអំ provided. ណាចក្រោយមកក៏មានការ There's ត a វ៉ា second ពីប្រជាពលរដ្ឋហើយ major ក៏អង្គការ sign សហជាតិចូល of ទៅ positive hope. ជួយជុំ In ជ្រែង conjunction រំ with លែង and in ប្រជាធិប support តេយ្យ of the dramatically different actions by the United Nations regarding Cambodia this គឺ year, យើងឃើញសារចេញហើយ Tene ហើយ Sen វិធានការ and ក៏មានមក Sela ចាប់ក្រោយ Neon ដើម្បីជួយស្រោចស្រង់ developed two លទ្ធិប្រជាធិប new តេយ្យនៅកម្ពុ and ជា important advocacy initiatives
by and for the Khmer community at the grassroots level. ហ្នឹងហើយហើយមួយ They ទៀតគឺ developed and ការ put ផ្ដួច in ផ្ដើម place គំនិត the first ធ្វើស stages កម្ម of what they ហើយនឹង call យុទ្ធនា the ការរបស់សហគមន៍ Khmer ខ្មែរ Urgent ក្រោម Action នឹងគឺសំ Case ខាន់ណាស់ Alert ក្នុង System ការបណ្ដោះនិង to ពង្ bring រីកនៅ immediate attention to the most សកម្ម egregious ជន cases និយម of ដើម្បី Hun Sen's ទាមទារ សិ abuses, ទ្ធិនិងលទ្ធិ like ជាតិ the បតេយ្យ 27-year sentence for treason imposed on Kem Sokha ហើយ and the mass 27 ឆ្នាំ criminal trials កាត់ទោសលោកកឹមសុខា targeting ក្នុង and បទ imprisoning for ក្បត់ from ជាតិហ្នឹង 5 to គឺជា 7 រឿង or 8 មិន years. គួរ So many ឲ្យជឿហើយ more វាហួស of ហេតុ the ផល មិនត្រឹម leaders ត្រូវ of the ទាំងអស់ political opposition. នេះគឺជាការ The កាត់ case ទោស alert ចំពោះមេ system ដឹកនាំបកជំ gives ទាស់ a voice of ក្នុង protest គោលការណ៍ to បិទ every សំឡេង member ប of ក the ជំទាស់ Khmer community, ដើម្បីពង្រឹងអំណាចផ្ដាច់ការ modeled after the hugely successful Amnesty International Urgent Action Community-based យើងឃើញ case សកម្ម alert ភាព system. តាមសហគមន៍ដើម្បី They ជំរុញ also developed and ឲ្យ put in មាន place ការថ្កោលទោស a new ជាសកល grassroots ចំ monitoring ពោះការ system កាត់ទោសដ៏អយុត្តិធ to ម៌នេះ determine whether and to what extent the United Nations ដូចណា action យើង plan នៅតែមាន reform សកម្មភាព measures សំឡេង was ហើយយើងនឹង actually being ជួយហើយនឹង implemented សង្ឃឹមតាម by the ដាន Hun ចំ Sen ពោះ regime. សាររបស់អង្គការសហប្រជាជាតិក៏ដូចជា These ការ two បញ្ចេញសកម្មភាពជាក់ស្ community-based ដែង advocacy ប្រ efforts កបដោយប្រសិទ្ធភាព show the way forward for គឺ how ស all កម្មភាពរបស់ members សហគមន៍ of the ដូច Khmer នេះ គឺ community ជាការ can ជួយ and ផ្ដើមបន្ must ថែមទៀត play សម្រាប់ a សហ more គមន៍ផ្សេង active ៗ and ជាច្រើន effective role ដើម្បីជំរុញ in ជំហានទៅមុខ upcoming advocacy activities. គឺជាស So កម្មភាព my សង្គម message ស៊ីវិល to you ប្រកប today ដោយ is ស៊ីវិល័យ twofold. ក្នុងការតស៊ូមតិ ដែល We have to យើង be ត្រូវតែមាន realistic សង្ឃឹមហើយ and តស៊ូមិន understand ដាក់ទុរៈចោះ that Hun Sen will never, in his own right, compromise or take the reform measures ហើយយើង that ដឹង the ហើយ United Nations អ្នកដឹកនាំផ្ដាច់ការដោយលោកហ៊ុន specified សែន in their គាត់ action មិនដែល plan. We must ដាក់ recognize ទ that ម្លាក់ his goal នៅភាពហិង្សា his នៃការរបស់ primary គាត់ goal ទេបើមិន is តែ to remain ការ in តស៊ូម power តិយើង over ស្ងាត់ all ស្ងៀម circumstances, ហើយក៏មិន not អាចលើក to make ជាតែ things ដាក់លើកជើង better ពៀនឲ្យយើង for ដែរ the Khmer people. Second, we don't have to accept that reality as permanent. ទី We 2 can fight back. យើងមិនអាចទទួលស្គា There ល់ are នៅ steps that we can ទទួល take យកនៅអំពើយុត្តិ that ធម៌ will ដែលកើត make a ឡើងទេ difference. យើងត្រូវតែ We must work with ក្រោ the កឡើង United តស៊ូ Nations. They are យុទ្ធ our ជាមួយ friends នឹងអំពើ now អយុត្តិធម៌ to help bring pressure points ការត at ស៊ូ the ការជំ international ទាស់ level នឹងអំពើអយុត្តិ to ធម៌ the នឹង point where Hun គឺជា Sen ចំណុចចាប់ផ្ដើម must ក្នុង pay ការប្រាប់ឲ្យលោក attention ហ៊ុនសែនដឹងថាយើង and មិន where ស្ងៀមស្ងាត់ effective ឡើយនៅអំពើ change ខុសឆ្គង becomes អំពើអ possible. យុត្តិធម៌ដែលគាត់ប្រកាសបង្ខំអ្នក And ដទៃ we ឲ្យធ្វើតាម must គាត់ use every avenue គឺយើង of ប្រើគ្រប់ advocacy available to វិធានការ us ទាំងអស់ to increase these pressures. ដើម្បីជំរុញឲ្យមានការ That គៀបសង្ includes កត់ wider ដូចជាតស៊ូ use មតិ of the urgent action case alert system that I គឺ just ដូចថា described យើង to you. បង្កើតប្រព័ន្ធ It includes expanding the alert use ដើម្បីឲ្យអ្នក of ទាំង the អស់គ្នាដឹង Khmer grassroots ដុតក្រ monitoring ហម effort that worked so well in the past year. ហើយយើងបានធ្វើកិច្ច It ការមកយើង includes ធ្វើមានប្រសិទ្ធ imposing ភាពច្រើន economic ឆ្នាំមកហើយ sanctions on the Hun Sen government. ដើម្បីយើងដាក់ទណ្ឌ It កម្ម includes សេដ្ឋ a កិច្ច consumer boycott ទៅលើលោកហ៊ុន of សែន H&M ដូចជា clothing stores ការបដិសេធ and មិន all of ទិញ the ទំ other និញ companies benefiting from Hun Sen's abuses. គឺ boycott ទៅលើ And it ទំនិញរបស់ក្រុម includes a ហ៊ុនដែល tourism embargo. ជាអត្ថប្រយោ People ជន៍សម្ should រាប់ប not ក be ពួក going មេដឹក to នាំផ្ដាច់ការលោកហ៊ុន Cambodia សែន while these abuses are taking place. ទាំងអស់នេះ In other យើងធ្វើ words, បាន we have to John, use all of the tools available យើងមាន to ហើយមាន us ឧបក in រ the ណ៍ human ប្រើប្រាស់ rights ដែលយើង toolkit. អាចមាន Just តែ as យកមក was ប្រើមាន done សិ to ទ្ធិភាព fight apartheid in South Africa, នឹង and ដូច just តែ as របបត Amnesty ស៊ូជាមួយ International has used បប so មានវិឃាត effectively អបថ័យ in នៅ its human អាហ្វ្រិក rights ខាងត្បូង advocacy work. ហើយក៏ I ទីបំផុត call គឺយើងទទួល upon បានជោគ you ជ័យ to join us in these important and essential efforts. There Good. is a way forward
that can help to គឺ produce ជាវិធីដែលយើងមាន meaningful មេ and រៀនហើយ effective ជាកម្លាំង change. ចិត្តហើយយើង But it will take your ជំរុញឲ្យ activism, មានការលើកទឹក your ចិត្ត energy, បន្តទៅមុខ and ទៀត your commitment យើងមាន and ធម៌ពលគ្រប់ dedication គ្រាន់ហើយ over នឹងហេតុផល time. គ្រប់គ្រាន់ It will not ក្នុង happen ការតស៊ូមតិ instantaneously. ហើយ It didn't យើងមាន happen ក្តី that សង្ឃឹម way ជា in និច្ច South Africa. You must be a little patient, but you also must be strongly activism oriented. គឺត្រូវមានឆន្ទៈមូលមុតហើយយើងត្រូវមានភាពសកម្មវិជ្ Your ជមាន involvement that គឺ makes អ the ហិង្សា major វិជ្ជមាន difference ដែលមានភាពស and កម្ម makes ជាប់ it ជានិច្ច possible for the អ្វីគ្រប់ international យ៉ាងគ្មានអ្វី pressures យើងមិនអាច to ធ្វើបាន work. ទេ We hope គឺ you មិន will មែនយើងធ្វើតែម្នាក់ឯង continue ទេ with យើងមាន those សហគមន៍អន្តរ important ជាតិ efforts. ជួយយើងជានិច្ចដូចគ្នា ហើយការ
ទណ្ឌកម្មនេះគឺបានន័យថាធ្វើឲ្យរដ្ឋាភិបាលដែលមិនអនុវត្តត្រឹមត្រូវតាមគោលការណ៍ការទាមទាររបស់អង្គការសហប្រជាជាតិគឺមិនអាចទទួលបានជំនួយមិនអាចទទួលបានការដែលរីកចម្រើនទៅតាមលទ្ធភាពបានទេដោយសារតែយើងនៅតែរំលោភបំពានអីអញ្ចឹងទី2គឺពហិការរបៀបជាអតិថិជនបងប្អូនខ្មែរខ្លួនឯងដែលលោកមានប្រសាសន៍នៅក្នុងនេះហ្នឹងគឺគេហៅពហិការរបៀបអតិថិជនហ្នឹងគឺបើយើងមិនពេញចិត្តអីមួយការតស៊ូមតិរបស់យើងមិនប្រើប្រាស់របស់នោះនៅពេលដែលគ្មានអ្នកទិញប្រើរបស់នោះនឹងឡើងដាច់អ្នកលក់នឹងខ្សែទុនទី3គឺសហេការផ្នែកវិស័យទេសចរបងប្អូនដែលមិនពេញចិត្តនៅក្នុងការដែលមិនព្រមស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យពួកគាត់អាចនឹងពហិការមិនទៅធ្វើដំណើរទេសចរទៅកាន់ប្រទេសកម្ពុជាឧទាហរណ៍ដល់អ្វីដែលលោកមានប្រសាសន៍ហ្នឹងគឺវាហាក់បីដូចជាការរឹតរួតដង្ហើមរបស់អ្នកដែលរំលោភអំណាចហ្នឹងមិនអាចឲ្យពួកគាត់នៅបន្តអាជីពនឹងបានចំណេញពីអំពើពុករលួយឬក៏អ្វីហ្នឹងបានយូរទេព្រោះលុយដែលត្រូវចូលនៅក្នុងវិស័យហ្នឹងវាត្រូវដាច់ពួកមិនអាចយកអាហ្នឹងដើម្បីយកមកប្រើប្រាស់បានទៅយូរទៅស្ថានភាពសង្គមបែបនេះរដ្ឋាភិបាលបែបនេះគាត់នឹងមិនអាចដំណើរការបានយូរទេដូច្នេះសរុបសេចក្តីមកវិញអ្វីដែលជាសំណូមពររបស់លោកMortonស្ក្លាថាជាឱកាសល្អបំផុតហើយដែលយើងមានស្ថាប័ននៅក្នុងការចងក្រងសម្លេងរបស់បងប្អូនរួមគ្នាបែបនេះធ្វើការតស៊ូមតិដើម្បីស្របទៅតាមអ្វីដែលជាអនុសាសន៍របស់អង្គការសហប្រជាជាតិសម្លេងនឹងបានលើកឡើងហើយសួរថាយូរប៉ុណ្ណាយើងនឹងបានជោគជ័យលោកថាត្រូវការអត់ធ្មត់ព្រោះសេចក្តីសង្ឃឹមនៅតែមានបាទខ្ញុំសូមសង្ខេបប៉ុណ្ណេះបាទឥឡូវនេះយើងម៉ោង1ជាងទៅហើយឆ្លៀតឱកាសនេះដោយសារតែយើងឃើញវត្តមានរបស់តំណាងសហគមន៍មួយរូបទៀតដែលជាខ្មែរកាត់លាវកាត់ថៃច្រើនដែរប៉ុន្តែមានបេះដូងស្រឡាញ់សហគមន៍យើងជាប់ឆ្នោតជាតំណាងរាស្ត្រនៅឯក្រុងមួយជាប់យើងក្រុងឡាប៉ាល់ម៉ាប៉ុន្តែអ្នកស្រីជាខ្មែរហើយដោយសារឃើញនៅទីក្រុងឡុងប៊ិចមកគ្រប់គ្រងកិច្ចការសហគមន៍យើងច្រើនថ្ងៃនេះមានវត្តមានអ្នកស្រី Janet កែវ Conklin សូមអរគុណណាស់ហើយជាកិត្តិយសម្ដងទៀតដោយសារតែតំណាងសហគមន៍យើងដែលជាចៅសង្កាត់ជាប់ឆ្នោតនៅក្នុងទីក្រុងឡុងប៊ិចនិងក្រុងជាប់យើងនេះគាត់បានផ្ដល់កិត្តិយសវត្តមាននៅក្នុងទីនេះហើយនឹងតំណាងរបស់អ្នកស្រី Rina Gonzalez នឹងក៏បានចូលរួមដូច្នេះញ៉ាំងឲ្យពិធីរបស់យើងនេះកាន់តែមានភាពគួរឲ្យទាក់ទាញហើយដោយសារតែយើងនៅសល់កម្មវិធីរបស់យើងនៅម៉ោង2ទៅម៉ោង2កន្លះយើងនឹងមានកម្មវិធីសួរឆ្លើយប៉ុន្តែនៅវាគ្មិនយើង2រូបទៀតដែលមិនទាន់បានបញ្ចេញមតិហើយនឹងទស្សនៈរបស់ខ្លួនជំវិញស្ថានភាពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនឹងតើដំណើរយើងទៅមុខយ៉ាងម៉េចទៀតនេះខ្ញុំណែនាំវាគ្មិនពិសេសរបស់យើងបន្តទៅទៀតគឺលោក Brad Adams បងប្អូនYeah, thank you. Brad Adams used to be the executive director of International Human Rights Watch, and he has a new position, but his experience regarding Cambodian human rights and democracy is really phenomenal. So I would just like give this opportunity to Brad to kind of give his insight regarding his presence today. The floor is yours. Hi, everybody. Very happy to see all you again. A lot of old friends, a lot of people I know for a very long time. I want to apologize. I lived in Cambodia for 5 years, and some though my Khmer is terrible, so I will not try. I've forgotten everything I learned. I want to start by remembering some people. We are now coming up on another election week from now, and very many Cambodians have sacrificed everything for democracy in Cambodia, and many people have lost their lives pursuing that. And I know that none of you have forgotten that.
We live in a country where we are going through very dark political times, and actually we can see how authoritarianism and dictatorship can happen even in established democracies, if Trump and his people ever got their way. But in Cambodia, we've not had to make these kind of sacrifices in this country for a very long time for democracy. A lot of people made them for other things in this country. But in Cambodia, so many people, starting with the 1993 election, when hundreds of people were killed by the CPP for trying to compete against a one-party state. And in spite of that, the CPP lost. And when we talk about the United Nations, we cannot forget that the United Nations failed you. They did not enforce the terms of the Paris Peace Agreement, which said that the party that won should take power. And whether you like Funsenpec or the CPP or the BLDP, it was Funsenpec and the BLDP that had a majority, a clear majority to take power, and they were not allowed to. I've interviewed the General Sanderson, who was running the UNTAC military, and he said that they never intended to enforce results using the UNTAC military. They never intended that. They were there to try to act as a deterrent against what happened. But when Hun Sen called their bluff, they folded because they said they were not prepared to lose one Australian, one French, one Indonesian soldier to defend democracy in Cambodia. That's something that stuck with me for a long time as I've worked with you all for the last 30 years to try to promote democracy and human rights. What is the rest of the world willing to sacrifice for democracy in Cambodia? And that's where we have to explore it, and that's what we have to find out. Because unless we understand where the opportunity is, things really aren't likely to change. I also want to remember some of my friends, who some of whom you might remember. A very close friend of mine was Ratsidi, who was killed by the CPP in Phnom Penh. He was a member of parliament, one of the most decent people I've ever known in Cambodia. Kem Sokha was one of the first people I worked with in Cambodia. He's a very, very close friend. I've known him since his children were very, very small. And he has really paid the price. He's had a terrible, terrible last 10 years. And now he's facing essentially a life sentence. They said 27 years, but you know, 27 years passed, which is a very long time, they just give him another sentence. So until there's political change in Cambodia, Kem Sokha is not likely to be a free person. And it's having a significant impact on his family. Son Chai is also a very long-standing friend of mine. He tried to lead the Candlelight Party in this election, and he has been turned into a non-person. He's had his property taken away from him. I visited his property, his family property in Siem Reap. It's just been taken. The state can just take whatever they want as political retribution. I can name so many more people, and you all know people. And I just think it's very important for us to remember people we've known who made either the ultimate sacrifice and lost their lives, spent time in prison, lost loved ones. That's the reality of the Cambodia, unfortunately, that we know right now. I also just want to recognize, because they're here, two really important people, Noret and Radha. Stand up, Radha. I don't know how many people realize. Come on. Radha. These are the people who, for years, were my most important collaborators in the media, and who constantly broke stories, held the Cambodian government to account, and have faced death threats, including up till now, for their work. Have had to basically leave their country, can't go back. Neither of you could go back without facing arrest. And many of their colleagues still doing this work. And I'm very proud to be your friends, and I really admire your work for a very long time. ឥឡូវខ្ញុំសង្ខេបសាររបស់លោក Brad Adams បន្តិចទៅហើយជាកិច្ចចាប់ផ្ដើមលោកសូមខន្តីអភ័យទោសដែរដោយនៅខ្មែរបាន5ឆ្នាំដែរតែខ្មែរចូលត្រឡប់អស់មិនអាចនិយាយភាសាខ្មែរបាននិយាយតែភាសាអង់គ្លេសប៉ុន្តែអ្វីដែលលោកចង់ជម្រាបជូនបងប្អូននៅថ្ងៃនេះគឺថាយើងមកថ្ងៃនេះក៏យើងមានការទទួលស្គាល់អំពីពលិកម្មរបស់បងប្អូនខ្មែរច្រើនណាស់
ដែលពលិកម្មហ្នឹងគឺពលិជីវិតតែម្ដងដោយសារបុព្វហេតុសិទ្ធិមនុស្សនិងប្រជាធិបតេយ្យតាំងតែពីឆ្នាំ1993មកម៉េះហើយនៅពេលដែលយើងនិយាយអំពីថាពលិកម្មហើយស្លាប់នេះគឺតើណាសម្លាប់គាត់លោក Brad Adam សម្ដៅខ្លាំងទៅលើគណៈបកកណ្ដាលអំណាចគឺគណៈបកប្រជាជនកម្ពុជាតាំងពីឆ្នាំ1993ប៉ុន្តែអ្វីដែលគួរឲ្យកត់សម្គាល់គឺលោកអស់សង្ឃឹមទៅលើស្ថាប័នអង្គការសហប្រជាជាតិអស់សង្ឃឹមត្រង់ថាកាលពីបោះឆ្នោតឆ្នាំ93នៅពេលដែលមានអ៊ុនតាក់គឺអាជ្ញាធរបណ្ដោះអាសន្នអង្គការសហប្រជាជាតិប្រចាំនៅកម្ពុជាកាលពីពេលនោះនៅពេលដែលមានគណៈបកធំប្រកួតប្រជែងមានទាំងហ៊ុនស៊ិនពេជ្រមានទាំងគណៈបកប្រជាជនកម្ពុជារួមទាំងគណៈបកលោកតាសឿនសានដែលគណៈបកពុទ្ធសាសនាជាធិបតេយ្យដើម្បីពុទ្ធសាសនា BLDP លទ្ធផលឈ្នះឆ្នោតគឺគណៈបកទាំងពីរនោះដែលមានសម្លេងសន្ធប់បូកចូលគ្នាមិនមែនគណៈបកកណ្ដាលអំណាចទេប៉ុន្តែលោកហ៊ុនសែនមិនផ្ដល់អំណាចនេះទៅឲ្យអ្នកដែលឈ្នះឆ្នោតបែរទៅជាររឿងធ្វើអបអគុំកម្លាំងយោធារបស់អង្គការសហជីវដែលចុះទៅទីនោះនៅពេលនោះគឺគេតាំងចិត្តច្បាស់លាស់ថាមិនធ្វើអន្តរាគមន៍ផ្នែកយោធាទេគឺមិនចង់ឲ្យសមាជិករបស់គេដែលទៅហ៊ានការពារសន្តិភាពរបស់គេស្លាប់ខ្លួនអ្នកខ្លះតំណាងឲ្យប្រទេសឥណ្ឌូនេស៊ីមកពីអូស្ត្រាលីឬក៏មកពីប្រទេសដទៃអញ្ចឹងនៅក្នុងន័យនឹងហើយដែលធ្វើឲ្យអង្គការសហប្រជាជាតិធ្វើឲ្យចុះចាញ់នៅឥទ្ធិពលរបស់អំណាចផ្ដាច់ការរបស់លោកហ៊ុនសែនដែលគាត់អាចធ្វើព្យុះធ្វើព្រៀងបានស្រេចតាំងតែពីនោះមកអញ្ចឹងអានេះគឺជាបរាជ័យរបស់អង្គការសហប្រជាជាតិមួយធំតាក់ទងនឹងការដែលលទ្ធផលបោះឆ្នោតអ្នកឈ្នះហើយមិនឲ្យអ្នកឈ្នះកាន់អំណាចបែរទៅជាឲ្យអ្នកចាញ់កាន់អំណាចទៅវិញនៅក្នុងន័យនេះហើយក៏ឱកាសនេះដែលយើងបានជួបជុំគ្នានេះក៏លោកបានរំលឹកនឹកគុណទៅដល់ឬក៏រំលឹកអនុស្សាវរីយ៍មិត្តភ័ក្តិជិតស្និទ្ធជាច្រើនដែលតស៊ូបូជាជីវិតបូជាសិទ្ធិសេរីភាពដើម្បីលទ្ធិប្រជាធិបតេយ្យមានលោកអមរដ្ឋសឌីដែលត្រូវបានខាងដែលលោកមានប្រសាសន៍មិញនេះថាត្រូវបានខាងគណៈបកប្រជាជនសម្លាប់នៅកណ្ដាលក្រុងភ្នំពេញក្រោយមកទៀតហ្នឹងក៏មានរឿងកាត់ទោសដែលទៅជាមិត្តរបស់គាត់ហ្នឹងលោកកឹមសុខាក៏លោកថាជាមិត្តភ័ក្តិរបស់លោកដែរដោយសារតែកូនស្រីលោកកឹមសុខាការស្គាល់តាំងពីនៅកូនហ្នឹងនៅទូតក៏ក្រូចឆ្មាមកម៉េះរហូតដល់ចុងក្រោយកាត់ទោសគាត់រដ្ឋាភិបាលលោកហ៊ុនសែនហ្នឹងកាត់ទោសគាត់ឲ្យជាប់ពន្ធនាគារ27ឆ្នាំបានន័យថាមួយជីវិតបាត់ទៅហើយបើមិនជាមិនមានការផ្លាស់ប្ដូររបបនយោបាយនៅស្រុកខ្មែរទេលោកកឹមសុខានិងជីវិតនយោបាយរបស់គាត់គឺចប់ត្រឹមប៉ុណ្្នឹងហើយព្រោះមិនអាចចេញរួចទេក្រោយមកទៀតហ្នឹងមានលោកសុនឆៃដែលជាតំណាងរាស្ត្ររបស់គណៈបកប្រឆាំងដែលក្រោយមកកាន់ឲ្យភ្លើងទៀនហ្នឹងក៏គេរករឿងធ្វើទុកបុកម្នេញមានទ្រព្យសម្បត្តិអីតិចតួចនៅស៊ីមៀតហ្នឹងគេដកហូតដើម្បីជាការធ្វើទុកបុកម្នេញអីជាដើមហើយចុងក្រោយលោកក៏មានមនុស្សច្រើនទៀតណាស់ដែលលោកគោរពនិងដឹងគុណអំពីការពលិកម្មខ្ញុំលាខ្លួនដែរនៅពេលដែលលោកមានប្រសាសន៍អំពីឈ្មោះខ្ញុំនិងលោកតាំងសារដាដែលជាអ្នករាយការណ៍ព័ត៌មានការពិតពួកខ្ញុំរាយការណ៍ព័ត៌មាននេះគឺជាការដូរសេរីភាពនៅដូរព័ត៌មានពិតជាមួយនឹងអាយុជីវិតនិងសុវត្ថិភាពរបស់ខ្លួនឯងនិងក្រុមគ្រួសារដែលរងការគំរាមកំហែងមិនចេះចប់មិនចេះហើយនឹងមានទៀតអញ្ចឹងលោកស្លេះត្រឹមប៉ុណ្ណឹងសូមអរគុណThank you, Naren. That's amazing. You can remember all that. One group you'll notice I didn't mention are the really brave activists in Cambodia today, because if I stand here and mention their names, that will just cause them trouble. But there are so many people inside Cambodia fighting for democracy, fighting for human rights, fighting to save Cambodia's forests, fighting on behalf of garment workers. They have nothing but respect from me for their work. Okay, so next Sunday, there's this thing that's going to happen. That happens every 5 years. And I'm not going to use the word election again. I just used it once. It's a selection. It is not an E word. And I recommend that none of us use that word because it's not. There's nothing about it that resembles what we would call that E word. It is a piece of theater. It's a piece of theater that's required because of the Paris peace agreements, because the Constitution was written with elections in the Constitution because it was required by the international community. Otherwise, they wouldn't happen.
បាទតាមពិតលោក Brad Adams ក៏មានប្រសាសន៍បន្ថែមទៀតដែរអំពីអ្នកធ្វើពលិកម្មសំទោសមិនពលិកាគឺពលិកម្មឈាមស្រស់ស្បែកស្រស់នៅប្រទេសកម្ពុជាច្រើនណាស់ដែលលោកមិនអាចនឹងជម្រាបឈ្មោះទេព្រោះពួកគាត់នៅក្នុងប្រទេសកម្ពុជាដែលអាចនឹងប្រឈមនឹងការធ្វើទុកបុកម្នេញឬក៏សុវត្ថិភាពផ្ទាល់ខ្លួនតែយើងអរគុណនិងគោរពនៅវីរៈភាពនិងការតស៊ូរបស់ពួកគាត់ជាកិច្ចបន្ទាប់នេះគឺយើងនិយាយអំពីការបោះឆ្នោតតាមពិតទៅលោកមិនអោយប្រើពាក្យបោះឆ្នោតទេគឺប្រើព្រោះបោះឆ្នោតយើងប្រើពាក្យ election ប៉ុន្តែលោកថាពីឈ្មោះប្រើពាក្យ selection វិញ selection ហ្នឹងសំដៅទៅលើថាការរៀបចំទុកបាទមិនមែនជាការបោះឆ្នោតទៅតាមផ្សងដើម្បីនរណាជាប់នរណាធ្លាក់នេះគឺថាគឺគេទុកឲ្យថានរណាជាប់មុនអញ្ចឹងបានទុកប្រើពាក្យថាបោះឆ្នោតទៅគួរតែប្រើពាក្យថានេះព្រឹត្តិការណ៍ដែលគេរៀបចំទុកដឹងអ្នកឈ្នះមុនទៅហើយដោយសារនេះគឺជាអ្វីដែលកើតឡើងនៅប្រទេសកម្ពុជាហើយការដែលរៀបចំព្រឹត្តិការណ៍ដែលកើតឡើងនៅថ្ងៃ27កក្កដាខាងមុខនេះនឹងគឺជាកាតព្វការធ្វើបង្ក្រប់ឲ្យទៅតាមអ្វីដែលជាឆាកល្ខោនទេមែនតើទៅព្រមមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសគេឲ្យរៀបចំឲ្យមានការបោះឆ្នោតមួយដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ក៏ប៉ុន្តែពួកគាត់ខំប្រឹងធ្វើការបោះឆ្នោតមួយឲ្យមានឲ្យគ្រាន់តែគ្រប់កិច្ចប៉ុន្តែមិនត្រូវតាមគោលការណ៍របស់កិច្ចព្រមព្រៀងនោះទេអានេះជាអ្វីដែលនឹងកើតឡើងនៅពេលខាងមុខបន្តិចនេះ What do we do when there is this kind of play that's being put on? One option is to go out in the streets and protest, but we know that's not safe. In 1993, it was barely safe. In 1998, it was kind of safe. In 2003, it was a little safe. It's not safe now. So we may not see street protests. That does not mean that people accept this. It means that the state is very powerful and they've shown that they will use violence and that people have a good reason to be worried about risking their lives by going on the streets. So other options are to boycott, stay home, don't participate. That's a classic form of civil disobedience that's used all over the world. Morton mentioned South Africa. There were certainly a lot of people who boycotted their fake elections. And then the other option that I know that some political parties and some groups are calling for is to go to the polling place and spoil the ballots, to mark an X over them, don't vote for anyone, show your opposition in that way. Those are all legitimate options. ដោយសារតែពិធីព្រឹត្តិការណ៍ដែលកើតឡើងនេះគឺជាការរៀបចំទុកដូច្នេះអ្វីដែលលោក Brad Adams មានជាសារនេះគឺយើងថាចុះឥឡូវបើមានការរំលោភសិទ្ធិមនុស្សជាធិបតេយ្យបែបនេះតើយើងគួរធ្វើអីជាទូទៅនៅពេលដែលមនុស្សមិនពេញចិត្តគឺយើងតវ៉ានៅពេលដែលយើងតវ៉ាគឺយើងនាំគ្នាទាំងហាយក្បួនតាមផ្លូវអីចឹងប៉ុន្តែនៅប្រទេសកម្ពុជាកាលឆ្នាំ93តាហាយបាន2098វាចាប់ផ្ដើមមានការបង្ក្រាបប៉ុន្តែនៅតែអាចបង្ហាយក្បួនបាន2003ក៏នៅបានតិចតួចដែរប៉ុន្តែឥឡូវគឺទៅមិនបានទេគឺមិនអាចធ្វើដូច្នេះបានទេដូច្នេះអ្វីដែលអាចជាចំណាត់ការនៅក្នុងពេលដែលមានការបង្ក្រាបយ៉ាងចាក់ដៃបែបនេះគឺទី1ពហិការពីពហិការនេះគឺបានន័យថាជាការតវ៉ាបែបជាដោយសន្តិវិធីក្នុងនាមជាជនស៊ីវិលគឺមិនចូលរួមនោះបានន័យថាថ្ងៃដែលមានព្រឹត្តិការណ៍27កក្កដាហ្នឹងកើតឡើងគឺនៅផ្ទះមិនទៅណាទាំងអស់ឬក៏ធ្វើទៅតាមអ្វីដែលក្រុមសកម្មជនគណៈបកប្រឆាំងគេចង់បានដែលគេចង់ណែនាំឲ្យធ្វើទៅដែរទៅស្ថានីយ៍បោះឆ្នោតពុះស្លឹកឆ្នោតចោលនេះគឺជាអ្វីដែលគាត់ថាជំរឿសពីរដែលបងប្អូនតស៊ូមតិអាចធ្វើបានដើម្បីទប់ទល់នឹងស្ថានភាពដូចសពថ្ងៃ While this is not going to be a real democratic exercise, this is still a very important one because this is when the world looks at countries. When countries have elections and they are fake and when they're rigged, that's when the media covers it and that's when you have an opportunity to get the attention of policymakers. So I urge you, don't give it legitimacy. Don't call it an election. Call it selection, call it theater, but use this opportunity to be in touch with elected representatives. I know we have some here and representatives of some here.
it's no coincidence that yesterday, Senator Markey from Massachusetts, along with Senators Durbin and Rubio, so on a bipartisan basis, resubmitted the Cambodia Democracy and Human Rights Act in the U.S. Senate. That act must be passed. It has to be passed. It is essential to not only hold the Cambodian government accountable, but to hold the American government accountable, because the American government has been operating on a business as usual basis for the most part with the Cambodian government. And that needs to change. For us to have success in changing things inside Cambodia, we need maximum coordination and pressure from outside. And we need this bill to pass. And every single one of you has homework when you leave here. Every single one of you needs to contact your elected representatives. That's your 2 U.S. senators if you're from California, your local representative, and anybody else who has ever paid attention to Cambodia. Let them know. I promise you, and when a senator's office gets 200 letters on the same subject in the same week, they notice. They notice. So that's your homework. How many of you are going to do this? Raise your hand if you're going to write this letter. Please do. We'll talk about it at the end. អរគុណតាមពិតអ្វីដែលលោកចង់មានប្រសាសន៍បន្ថែមតាក់ទងនឹងការដែលព្រឹត្តិការណ៍ថ្ងៃ27កក្កដានេះគឺសំបីតែខ្ញុំក៏ចង់ទៅមុនដែរលឿនពេកបាទព្រោះនៅឃើញថាធ្វើឲ្យចប់ឲ្យហើយឬកុំឲ្យយូរពេករ៉ាំរ៉ៃថ្ងៃ27កក្កដាsorry whatever ការនៅក្នុងខែកក្កដាគឺដែលយើងហៅថាជាការរៀបចំទុកនេះគឺបងប្អូនអាចទៅបោះឆ្នោតចង់និយាយថាបើចង់ឲ្យសារព័ត៌មានពិភពលោកនឹងចាប់អារម្មណ៍ខ្លាំងគឺទាល់តែធ្វើមិនឲ្យការបោះឆ្នោតនឹងមានភាពមិនប្រក្រតីចង់និយាយមិនប្រក្រតីក្នុងន័យថាប្រជាពលរដ្ឋមិនទៅចូលរួមច្រើនឬក៏ប្រជាពលរដ្ឋគូសស្លឹកឆ្នោតចោលច្រើនអាហ្នឹងគឺជាការដែលធ្វើឲ្យគេតាក់ទាញចាប់អារម្មណ៍ហើយតែយ៉ាងណាឥឡូវនេះការបោះឆ្នោតជិតចូលមកដល់គាត់ជួននឹងតំណាងរាស្ត្រជាពិសេសគឺសមាជិកព្រឹទ្ធសភាសំខាន់ដូចជាខាង Massachusetts មាន Ed Markey មានពីខាងលោក Dick Durbin និង Rubio អីហ្នឹងគឺចាប់ផ្ដើមណែនាំសេចក្តីស្នើច្បាប់អំពីប្រជាធិបតេយ្យកម្ពុជាច្បាប់ស្តីអំពីប្រជាធិបតេយ្យកម្ពុជាហ្នឹងគឺដាក់ទៅនេះគឺជាសារមួយសម្រាប់រំលឹកបងប្អូនថាមានចំណាត់ការទៅហើយដូច្នេះអ្វីដែលសំខាន់តែបងប្អូនប្រជាពលរដ្ឋខ្មែរត្រូវធ្វើនៅទីនេះគឺធ្វើយ៉ាងម៉េចឲ្យរដ្ឋាភិបាលប្រទេសកម្ពុជាទទួលខុសត្រូវចំពោះការរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យហើយធ្វើឲ្យរដ្ឋាភិបាលអាមេរិកខ្លួនឯងហ្នឹងក៏មានការទទួលខុសត្រូវដែរព្រោះអត់មានរឿងអីដែលមានបញ្ហាកើតឡើងនៅស្រុកខ្មែរហើយយើងស្រាប់តែនៅរកស៊ីចាប់ដៃគ្នាលោកលឿនដូចធម្មតាទេអាហ្នឹងមិនមែនជារឿងធម្មតាដូចមុនទៀតទេដូច្នេះអ្វីដែលបងប្អូនត្រូវទៅផ្ទះវិញយប់ហ្នឹងមាន homework បាទអានេះយើងមាន college work ព្រោះយើងមកដល់សាកលវិទ្យាល័យ homework របស់យើងហ្នឹងគឺថាយើងមានតំណាងរាស្ត្រប្រចាំរដ្ឋយើងមិនអញ្ចឹងណាពីអ្នកនៅក្នុងរដ្ឋកាលីហ្វ័រញ៉ាយើងមានតំណាងព្រឹទ្ធសភាដោយសារតែច្បាប់នេះស្នើដោយសមាជិកព្រឹទ្ធសភាអញ្ចឹងទៅកុំឲ្យគាត់បានសម្រានទេឯងណានៃយើងថាបើសិនជាបងប្អូនយើងទេទៅតំណាងជាប់ឆ្នោតយើងនៅមូលដ្ឋាននៅក្នុងសប្តាហ៍ក្រោយឬសប្តាហ៍បន្ទាប់ទៀតនេះណានៅពេលដែលគាត់ទទួលបានសារដដែលស្ដីអំពីបញ្ហាអីមួយចាប់ពី200សម្លេងក៏200នាក់ទៅពួកគាត់អាចសម្រាប់លក់ស្រួលទេត្រូវតែដោះស្រាយបញ្ហាឲ្យយើងដូច្នេះនេះគឺជា homework ដែលបងប្អូនត្រូវធ្វើអញ្ចឹងឃើញលើកដៃមកហើយថាបដិញ្ញានឹងធ្វើអញ្ចឹងបើស្ដាប់មិនទាន់បានសូមបន្តធ្វើអ្វីដែលជាសាររបស់គាត់បាទសូមអរគុណ I just want to go through a few things really briefly. I could talk all day about Cambodia. I'm sorry, because Katie has to speak and you all have to go home at some point tonight. But there's a few other things we should think about in the things you're going to write. First of all, you should be also writing to the State Department because they ultimately are the ones who make the big decisions for the U.S. government. Sanctions. So we've seen the everything but arms sanctions from the European Union that came out in 2020. They sanctioned 20% of the garment industry. That was a barrier.
I'm sorry to say. And as somebody who worked really hard in it, was one of the main architects of it. I was involved deeply in the conversations with the EU. The EU in the end showed that they were 20% interested in democracy in Cambodia. We need to work to get that up to be 100% where it should be, because European law says that a country that gets this special access to the European market must meet all these standards. It doesn't say they meet 20% of the standards. It says they should meet all of them. So Katie's going to have a whole list of things that she wants you to do, but this is a very important one because that kind of economic pressure is essential. As of now, Cambodia's garment exports have gone up since sanctions were imposed globally, not to the EU, but they've been able to replace all the lost sales from the EU by selling elsewhere. So they have not felt these sanctions. If they were 100%, they would feel them, and there would be action. I just want to say, by the way, there are some brands that are worth targeting and some brands that aren't, and you need to be smart, figure out which are the bad brands. I can help you with that, other people can help you with that. You don't want to target all brands. Magnitsky sanctions. This is something that the US government actually is supporting in very many places. And I know that there's still, remember the report, the Dirty Dozen report that I wrote for Human Rights Watch? There are still many of those Dirty Dozen who have not been sanctioned. They keep saying they're going to sanction them. They haven't yet. We need to keep working to write down that list so that they're all sanctioned. We need to make sure that there are a ban on visas for the people who should be sanctioned and all their extended family members. We need to identify property ownership in this country and other democracies based on corruption at the highest levels in Cambodia. So we know that there are significant real estate holdings in places like London and Cyprus and France and the United States. Again, Katie will talk about this, but we need to identify good lawyers, and I'm sure there are good Cambodian lawyers in this country and France and elsewhere who we could bring in. They obviously have their jobs, but they can find some pro bono time to work on this and have a real strategy to go after all this corrupt real estate and other property that people own. The UPR, gosh, I should give you a break. Go. Thank you. អ្វីដែលជាសារបន្ទាប់របស់លោក Brad Adam ហើយមុននឹងនេះនឹងខ្ញុំជាអ្នកសម្របសម្រួលក៏សូមខន្តីអភ័យទោសដែរដោយសារពេលវេលារបស់យើងមែនតើទៅយើងថាធ្វើពិធីដោយតែមួយភាសាដល់ពេលមានការបកប្រែអញ្ចឹងយើងចំណាយពេលវេលាពុកម៉ែបងប្អូនថែមបន្តិចទៀតអញ្ចឹងសូមអធិស្ឋានបើសិនជាលើសលួសឬក៏មានធុរៈអីដែលត្រូវទៅស្រាប់តែនៅជាប់ផងជាមួយយើងអ្វីដែលជាសារបន្ទាប់នេះគឺតកតងនឹងការដែលយើងសរសេរលិខិតទៅតំណាងរាស្ត្ររបស់យើងត្រូវចាំថាកុំសរសេរចម្រុះទៅកាច្រើនកន្លែងទៅកន្លែងណាមួយឲ្យឈ្មោះទៅកន្លែងហ្នឹងឲ្យបានច្រើនជាជាងសរសេរច្រើនទៅកន្លែងផ្សេងខុសគ្នាអញ្ចឹងម្នាក់បានបន្តិចម្នាក់បានបន្តិចម្នាក់បាន3 4តំណក់ខ្ញុំបើថាមកកន្លែង department តែមួយហ្នឹងគឺថាសម្រុកទៅឲ្យបានពី300ទៅលេងហ្នឹងវារៀងខ្លាំងអានេះគឺជាសារដែលលោកណែនាំស្នើមួយទៀតនិយាយអំពីវិធានការចំណាត់ការដាក់ទណ្ឌកម្មទៅលើរដ្ឋាភិបាលដែលរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យលោកថាលោកខកចិត្តជាមួយនឹងអង្គការនៃសហភាពអឺរ៉ុបប្រទេសសហភាពអឺរ៉ុបដែលដាក់ទណ្ឌកម្ម 20% នេះហាក់បីដូចជាតិចតួចស្រួយស្ដាងក្រៃដោយសារអីតាំងពីដាក់ទណ្ឌកម្ម 20% នឹងមកកំណើននៅក្នុងការនាំចេញសម្លៀកបំពាក់នៅប្រទេសកម្ពុជាទៅពិភពលោកកើនឡើងខ្ពស់ជាងពេលណាទាំងអស់វាអស់ 20% ពីអឺរ៉ុបមែនប៉ុន្តែវាទៅកន្លែងផ្សេងទៀតអញ្ចឹងទៅធ្វើឲ្យថ្នាក់ដឹកនាំអាចប្រទេសកម្ពុជាអាចនឹងឡើងចាងថាមិនចាំបាច់ទេប្រកាសប៉ុណ្ណឹងក៏មិនអីដែរលោកថាបើតាមច្បាប់ EU បើយើងរំលោភច្បាប់នៅប្រទេសមួយដើម្បីទទួលបានការអនុគ្រោះពន្ធគឺត្រូវតែធ្វើតាមស្តង់ដាររបស់គេនឹងឲ្យគ្រប់ 100% មិនមែនគ្រប់តែ 20% ឬក៏ 80% ទេដូច្នេះ EU នៅពេលដែលមានការបំលោបំពានអីអញ្ចឹងគួរតែដាក់ 100% បានធ្ងន់កទៅបានរៀងចាលតែដាក់តិចពេកវាអត់ប្រយោជន៍អញ្ចឹងដូច្នេះក្នុងន័យនេះខ្ញុំចង់និយាយថា EU មិនគួរដាក់តែប៉ុណ្្នឹងទេគួរតែដក 100 ម្ដង
មួយទៀតគឺតកតងនឹងយន្តការថ្មីបន្តទៅទៀតដែលយើងអាចប្រើប្រាស់បានដែរគឺច្បាប់ស្តីអំពីការដាក់ទណ្ឌកម្មទៅលើបុគ្គល Magnitsky Act ដែលជាច្បាប់របស់សហរដ្ឋអាមេរិកលើប្រទេសដទៃមួយចំនួនទៀតក៏មានដែរលោកក៏ខកចិត្តដែរដោយសារតែស្ថាប័នសិទ្ធិមនុស្សអង្គការសហជីវជាតិនឹងធ្លាប់ស្រង់ព័ត៌មានឧត្តមសេនីយ៍បាត់ដៃកខ្វក់នឹងច្រើនរូបដើម្បីឲ្យសហគមន៍ដើម្បីឲ្យសហរដ្ឋអាមេរិកដាក់ទណ្ឌកម្មប៉ុន្តែដាក់បានតែ2 3នាក់ចង់ឲ្យដាក់បន្ថែមទៀតបានទៅវាមានឥទ្ធិពលហើយមួយទៀតលោកក៏បន្តថារឿងបង្កកវីសាមន្ត្រីពីខ្មែរមកមិនមែនបង្កកតែមន្ត្រីដែលត្រូវដាក់ទណ្ឌកម្មនឹងទេគឺមិនឲ្យគ្រួសាររបស់គាត់នឹងមកជន់ទឹកដីអាមេរិកឬក៏ទីកន្លែងដែលប្រទេសប្រជាធិបតេយ្យដែលយើងដាក់ទណ្ឌកម្មហ្នឹងបានន័យថាបើអញ្ចឹងបានមានផលប៉ះពាល់ព្រោះក្រុមគ្រួសារគាត់ហ្នឹងមករកទីមានទ្រព្យសម្បត្តិមានអីអញ្ចឹងអាទ្រព្យសម្បត្តិហ្នឹងមានតាំងនៅគ្រប់តែកន្លែងហ្នឹងអញ្ចឹងបើធ្វើដូច្នេះបានគឺអាចនឹងមានប្រយោជន៍ព្រោះទ្រព្យសម្បត្តិមាននៅ Cyprus មាននៅបារាំងនឹងមាននៅកន្លែងទៀតចុងក្រោយព្រោះដោយសារតែវាគ្មិនយើងមួយរូបទៀតគឺនៅស្រីទេវីអត់តបបានមានប្រសាសន៍អីមួយម៉ាត់ផងគាត់មានរឿងច្រើនដែលត្រូវចែករំលែកពុកម៉ែបងប្អូនដែររមេធាវីដែលពូកែមេធាវីដែលពូកែហើយកុំយល់លុយអាចរឿងពិបាកដែរមេធាវីដែលពូកែជួយចងក្រងឯកសារស្ដីអំពីទ្រព្យសម្បត្តិរបស់មន្ត្រីដែលពាក់ព័ន្ធនឹងការរំលោភសិទ្ធិមនុស្សហ្នឹងដើម្បីយើងយកទៅដឹងចងក្រងជាឯកសារទៅហើយមានចំណាត់ការបានសមស្របបើមិនដូច្នេះទេយើងនាំចង់និយាយថាបើមានមេធាវីនេះគឺយើងនឹងមានប្រសិទ្ធភាពច្រើន Let's use the law in democracies to go after people who commit crimes and are corrupt in dictatorships. So here, for example, we had in I think it was 2016, where 2 elected members of parliament were beaten up at the parliament building itself. It was on videotape. They suffered very serious injuries. One of them is an American. Why don't we use the American justice system to uphold this person's rights and hold accountable the people who committed those crimes? Cambodia's economy is much more international now. Big part of the economy is based on exports of garments, exports of legal timber, but mostly exports of illegal timber, gems, and other things. So there are many companies now that have risks for their operations in Cambodia, whereas before, almost all the commerce with Cambodia was illegal. Now there are companies that are listed on the New York Stock Exchange, or NASDAQ, or the British Stock Exchange, or the Hong Kong Stock Exchange. They have to answer to their shareholders if their supply chains are full of illegal products, or their profits are made based on human rights abuses. So let's think about how we can put together a strategy using international lawyers and Cambodian lawyers to try to hold some of these companies accountable, who will then have be putting pressure on the Cambodian government so that their supply chains and their profits are not based on illegal acts. បាទលោកប្រធានអាដាមមានប្រសាសន៍បន្ថែមពីរទៀតដែលជាយុទ្ធសាស្ត្រដែលបងប្អូនសហគមន៍ខ្មែរនៅក្រៅប្រទេសជាពិសេសអាចប្រើប្រាស់បានដើម្បីដាក់សម្ពាធទៅរដ្ឋាភិបាលដែលមិនគោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យគឺទី1តកតងនឹងដូចថាយើងដឹងនៅសហរដ្ឋអាមេរិកក៏មានប្រព័ន្ធយុត្តិធម៌ដែលគេអាចប្រើប្រាស់ដើម្បីដាក់សម្ពាធទៅលើឬក៏កាត់ទោសសំណុំរឿងមួយចំនួនពាក់ព័ន្ធនឹងជនជាតិអាមេរិកកាំងដែលរងការធ្វើទុកបុកម្នេញឬស្នាមរបួសដោយសារតែរដ្ឋាភិបាលនៅក្រៅប្រទេសដែរយើងមានចាំទេកាលឆ្នាំ2016ដែលលោកញ៉ាយចម្រើនដែលជាតំណាងរាស្ត្រគណៈបកប្រឆាំងនឹងលោកគង់សភាដែលត្រូវគេវាយដំបាក់ខ្ទង់ចំបោះផងទាត់ផងធាក់ផងនៅមុខមានរដ្ឋសភាហ្នឹងម្នាក់ដែលជាលោកញ៉ាយចម្រើនហ្នឹងគឺជាជនជាតិខ្មែរអាមេរិកយើងនៅអាមេរិកនេះទេដូច្នេះយើងអាចប្រើប្រព័ន្ធយុតិធធម៌អាមេរិកដើម្បីផ្ដល់ដើម្បីឲ្យគេរកយុតិធធម៌ឲ្យគាត់ក៏បាននៅក្នុងន័យនេះមួយទៀតគឺឥឡូវនេះយើងដឹងហើយថាសេដ្ឋកិច្ចប្រទេសកម្ពុជាគឺស្ថិតនៅក្នុងលំដាប់មួយដែលថារកទទួលទានតាមរបៀបទីផ្សារពិភពលោកគឺសកលពិភពពាណិជ្ជកម្ម
ក្នុងន័យនេះគឺយើងឃើញថាក្រុមហ៊ុនជាច្រើនយើងដឹងហើយក្រុមហ៊ុនខ្មែរពីមុនមកខុសច្បាប់ច្រើនណាស់ដែលនាំឈើចេញទៅក្រៅនាំជំនាញបំពាក់នាំអីប៉ុន្តែឥឡូវនេះក្រុមហ៊ុនទាំងអស់នោះវាស្របច្បាប់ច្រើនទៀតដោយសារតែមានចុះក្នុងបញ្ជីភាគហ៊ុននៅក្នុងទីផ្សាររបស់សហរដ្ឋអាមេរិកយើងហ្នឹងក៏មានទីផ្សារហុងកុងក៏មានហើយនឹង NASDAQ អីចឹងនៅក្នុងន័យហ្នឹងហើយដែលយើងថាពួកគាត់អាចនឹងយើងប្តឹងពួកគាត់រកមេធាវីបកែទាំងខ្មែរទាំងបរទេសដើម្បីចងក្រងសាច់រឿងថាក្រុមហ៊ុនទាំងអស់ហ្នឹងដែលយកផលិតផលយកអីមកលក់នៅក្នុងស្រុកក្រៅហើយមកចុះឈ្មោះនៅក្នុងផ្សារហ៊ុនល្បីអស់ហ្នឹងផលិតផលរបស់គាត់ប្រឡាក់ឈាមនេះមានការរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យអញ្ចឹងដល់ពេលដែលយើងធ្វើការចងក្រងប្តឹងផ្ដាល់ពួកគាត់ទៅបានជោគជ័យដោយសារពួកគាត់រកស៊ីមិនកាក់កបអាហ្នឹងហើយដែលជាឥទ្ធិពលនៅក្នុងការរករឿងដើម្បីឲ្យយើងធ្វើយ៉ាងម៉េចដោះស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញ Here's a hard one, and something that we're all going to struggle with. I think our average age here is not young. I don't see youth here, and this is a big responsibility for you, a big challenge, because I know diaspora communities, young people have some knowledge and some attachment to their parents' country. But they're doing their own thing, right? They're listening probably to music you don't like and watching movies you don't really love and spending time doing things that you may not even know about. So they have their own lives as they should. But we need young people from the Cambodian diaspora to be at these kinds of discussions and to be involved. Because almost all important successful social movements have involved youth. Youth are at the heart of it. I'm working on climate change now. I left Human Rights Watch to work on climate change and human rights, because I think that's the biggest challenge facing the planet. And if there weren't youth groups involved in the climate change movement, we would be having no success. They are really the backbone of the climate movement, climate change movement. And so I don't know how you will do this. I think it's a discussion you should all be having with yourselves. How do we get our young people interested in caring about their relatives who are in Cambodia living in a dictatorship? How do we get them to become activists and put this on their list? It doesn't have to be the number one thing in their lives, but I guess I would say it could be, or maybe it should be, something important to them. តែប្រហែលអាចជាចំណុចចុងក្រោយនៅក្នុងជាសារដើម្បីចែកជូនបងប្អូនដែលមកទីនេះគឺកម្លាំងយុវជនងាកមកនៅក្នុងបន្ទប់នេះគឺកម្លាំងយុវជនមានតិចតួចតែយ៉ាងណាកម្លាំងយុវជននៅទីនេះសំដៅទៅលើកូនខ្មែរនៅអាមេរិកដែលកើតនៅនេះធំដឹងក្តីនៅនេះគាត់ជាកម្លាំងចលករមួយដ៏សំខាន់ណាស់ក៏ប៉ុន្តែយើងស្គាល់ហើយក្មេងៗនៅស្រុកនេះគឺគាត់មានរបស់ដែលចូលចិត្តគាត់ច្រើនជាងកិច្ចការនយោបាយស្រុកទេសតែយ៉ាងណាគាត់មានឈាមជ័រជាខ្មែរឪពុកម្ដាយជាខ្មែរដូច្នេះបើយើងទាំងអស់គ្នានាំគ្នាលើកទឹកចិត្តឲ្យគាត់ចូលប្រឡូកក្នុងនយោបាយហើយឲ្យយល់អំពីរឿងដែលគាត់ជួយបាននៅក្នុងការដែលដោះស្រាយបញ្ហាប្រទេសជាតិដែលជាប្រទេសជាតិរបស់ឪពុកម្ដាយរបស់គាត់អាចចូលរួមនៅក្នុងការចាប់អារម្មណ៍ព្រោះយុវជនគឺជាកម្លាំងចលករសសរទ្រូងធម្មពលធំធេងណាស់នៅក្នុងការធ្វើឲ្យមានការប្រែប្រួលក្នុងការតស៊ូមតិដូច្នេះរឿងនេះហើយដែលពុកម៉ែបងប្អូនដែលជាខ្មែរនៅក្រៅប្រទេសគួរតែលើកទឹកចិត្តឲ្យក្មេងៗជំនាន់ក្រោយយកចិត្តទុកដាក់ឈឺឆ្អាលស្រុកទេសរបស់យើងផង Well, I don't want to embarrass you, but we had you on the first year, and congratulations for being here. I don't know if you're here because you chose to or you're told to. Thank you for being here. And I also want to just really recognize Davy. And Davy's the next generation, and she's committed a massive amount of her time. We need a lot more Davies. Okay, so I just want to finish on maybe a more positive note, which is that we still can have victories, even in a country that is a one-person dictatorship. Really, it's not even one party anymore, is it? It's Hun Sen. Everybody who's CPP is afraid of him. They do whatever he tells them to. But because a lot of us worked on this for a long time, and I'm not going to try to take credit for this, but because there were a lot of people involved,
the dictator was banned from Facebook recently, and he's very unhappy about it. And if Hun Sen is unhappy, we're happy. So we live in a world now where there are a lot of important forces. Some of them are governmental. So of course, and Katie's going to talk about the UN, that's absolutely essential. Bilateral relations are important, what the United States or France or Japan or China says. But also companies are more and more important, more and more powerful in the world. And Hun Sen being banned from Facebook is really quite remarkable. There's a club of dictators around the world, which he is a member of, and that club needs to disappear. But right now, he is dictator number one with Facebook. And which camera is this going to be on the internet? I want to talk to Hun Sen. Okay, so Mr. Hun Sen, you must be the worst dictator in the world to be the only one banned by Facebook. But you've earned it because you are a killer, you are corrupt, you have no respect for other people's human rights, you are a thief, and frankly, sir, you should resign and disappear from Cambodian politics. You've never won an election, and now because you know you can't win elections, you don't let the opposition participate, and you have a piece of theater, which you will have on July 23rd. But nobody in the world believes you're a legitimate leader. Okay. I had to say that. Thanks. This is a man who should not be greeted by other foreign leaders. He shouldn't be invited to Japan. I'm sorry, I like President Obama, but he should never have invited Hun Sen to this country, even for an ASEAN summit. He should not be going to France. He should not be going to the UK. He should be an international pariah. He should be not accepted in any other country of the world. He should live in the cage that he's built for himself inside Cambodia. I'll come back to them in that when we have the next session. So I just want to end by saying there's so much we can do, including at the UN. There's some very important UN opportunities coming up, the Human Rights Council with the Universal Periodic Review. And I'm going to pass to Tavi to talk about that and other things. So thank you very much. បាទមុននឹងផ្ដល់វេទិកាទៅ TV ដែលជាស្ថាបនិកនៃអង្គការសង្គ្រោះកម្ពុជាខ្ញុំសង្ខេបសាររបស់លោក Brad បន្តិចដែលលោកនិយាយចំពោះទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែម្ដងសូមរកកាមេរ៉ាដែលអាចនិយាយចំដើម្បីសារនឹងឮដល់គាត់នោះគឺដោយសារតែលោកគឺជាមេដឹកនាំផ្ដាច់ការលើកដំបូងនៅក្នុងពិភពលោកដែលត្រូវ Facebook បិទចោលឡើងឲ្យប្រើដោយសារតែការរំលោភសិទ្ធិមនុស្សការសម្លាប់សកម្មជននិងអំពើរំលោភបំពានច្រើនទៀតចំពោះលោកប្រធានអាដាមចង់ជម្រាបថាពិភពលោកមិនគួរស្វាគមន៍លោកនាយរដ្ឋមន្ត្រីហ៊ុនសែននៅពេលណាក៏ដោយនៅប្រទេសណាក៏ដោយព្រោះអីដោយសារតែអំពើហ្នឹងគឺគួរតែលោកហ៊ុនសែនហ្នឹងនៅជាប់ផុងទៅនៅស្រុកខ្មែរតែហ្នឹងមិនចេញទៅក្រៅមិនត្រូវបានចេញទៅស្រុកណាទេសូម្បីតែលោកបារ៉ាក់អូបាម៉ាដែលធ្លាប់អញ្ជើញលោកហ៊ុនសែនមកប្រជុំនៅយន្តការទីខែណានៅឆ្នាំនោះហ្នឹងក៏មិនគួរណាហៅមកដែរព្រោះមិនត្រូវហៅមកទេដូច្នេះលោកគាត់បានបញ្ជាក់ថាគាត់គួរតែនៅក្នុងស្រុកខ្មែរដែលនៅក្នុងទ្រុងដែលគាត់សាងសង់គាត់នៅទីនោះមិនត្រូវមកទីផ្សេងទៀតទេហើយនៅបន្តទៀតនេះគឺបាទខ្ញុំនឹងបកគលទូនីតិនេះជូនទៅដល់ TV ដើម្បីបញ្ជាក់បន្ថែមអំពីយន្តការអីទៀតដែលអាចធ្វើបានសម្រាប់បងប្អូនសហគមន៍ខ្មែរក្រៅពីលោក Brad Adams និង Morton Sklar ដែលមានប្រសាសន៍នេះតើយន្តការអន្តរជាតិយើងមានកិច្ចប្រជុំយើងមានដំណើរការរៀបចំរបាយការណ៍ទៀងទាត់កម្មការសិទ្ធិមនុស្សអីហ្នឹងតើគេធ្វើអញ្ជើញទៅវិញទៅ
Oh. You want to hear me? Once asked you for the schedule and you wanted to go to the break. And then I can continue right after. That's good question តាមពិតដោយសារតែអ្នកសម្របសម្រួលនឹងកំពុងតែជក់ខ្លាំងនៅក្នុងការពិធីនេះភ្លេចគិតរឿងយើងគួរតែសម្រាប់បាន5នាទីអីសិនណាសម្រួលអេរិយាបថបន្តិចទៅបើសិនជាពុកម៉ែបងប្អូនមិនហត់ខ្ញុំហត់ទៅ5នាទីសូមអញ្ជើញសម្រួលអេរិយាបថហើយខ្ញុំក៏អានជើញទៅផ្ទះយើងនឹងជួបគ្នាវិញនឹងមានកម្មវិធីជួយឆ្លើយផងដែរបង ពួកយើងខ្មែរនៅក្រៅប្រទេសមានសុបិនរួមគ្នាចង់បានសិទ្ធិបោះឆ្នោតនៅរាល់បោះឆ្នោតជាតិនៅកម្ពុជាគណៈកម្មាធិការដើម្បីសិទ្ធិបោះឆ្នោតរបស់ពលរដ្ឋខ្មែរនៅក្រៅប្រទេសស្វាគមន៍រាល់មតិយោបល់និងការចូលរួមពីគ្រប់មជ្ឈដ្ឋានទាំងអស់អស់លោកអ្នកអាចចូលតាមដានស្ដាប់និងចែករំលែកក៏ដូចជាបរិច្ចាគចថវិកាតាមសទ្ធាជ្រះថ្លាបានតាមរយៈ www.kmeroversea.info Kmeroversea KHMEROVERSEA.info Facebook www.facebook.com/www
The Sea Rock. YouTube www.youtube.com/c/Cambodians Overseas សំឡេងជា Cloud www.soundcloud.com/Cambodians Overseas Donation តាមរយៈ www.khmeroverseas.info/donation សូមអរគុណខ្មែរទាំងអស់មាន64កោះកាត់ឲ្យយួនគឺកោះដែលដីធំជាងគេមានដីសរុប540គីឡូម៉ែត្រការ៉េអូកោះត្រល់គឺជាកោះខ្មែរតាំងពីដូនតាកោះត្រល់បាត់ខ្លួនយួនគ្មានមេត្តាសន្តិសញ្ញាចុះឲ្យយួនបំពេញបន្ថែមអើយកាត់កោះត្រល់លើកជូនឲ្យយួនដូចជាបងអែមថែមទាំងផ្ដល់សច្ចាបន្ថែមឲ្យយួនឆ្នាំ2005សូមរែកកោះត្រល់ស្ដាប់ហើយចងចាំនេះគឺជាពាក្យបណ្ដាំស្រែកផ្ដាំដាក់គុំកូនខ្មែរក្រោកឡើងតស៊ូទាមទារផ្ដាច់បដូរមិនហួសពេលទេកោះត្រល់គឺជាកោះខ្មែរយួនយកខុសច្បាប់អនដាំកោះត្រល់ខ្មែរអើយសូមស្ដាប់តាមសង្ឃមុតច្បាប់ដែលបានចែងឆ្នាំ82បើប្រទេសណាដែលនៅចិត្តកោះនោះខ្លាំងជាងទេកោះនោះនឹងត្រូវតែคล้ายជារួបបងប្រទេសនោះហើយកោះត្រល់ស្ដាប់ហើយចងចាំនេះគឺជាពាក្យបណ្ដាំស្រែកផ្ដាំដាក់គុំកូនខ្មែរក្រោកឡើងតស៊ូទាមទារផ្ដាច់បដូរមិនហួសពេលទេកោះត្រល់គឺជាកោះខ្មែរយួនយកខុសច្បាប់អនដាំកោះត្រល់ខ្មែរអើយសូមស្ដាប់តាមសង្ឃមុតច្បាប់ដែលបានចែងឆ្នាំ82បើប្រទេសណាដែលនៅចិត្តកោះនោះខ្លាំងជាងគេកោះនោះនឹងត្រូវតែคล้ายជារួបបងប្រទេសនោះ
ោចជ្រែកភាំងត្រា
បោះឆ្នោតថ្នាក់ជាតិនឹងធ្វើឡើងនៅថ្ងៃទី23ខែកក្កដាឆ្នាំ2023រដ្ឋាភិបាលបាននឹងកំពុងជំរុញឲ្យកម្មករក្នុងវិស័យវេយ្យានភ័ណ្ឌចេញទៅបោះឆ្នោតដោយឲ្យឈប់សម្រាក3ថ្ងៃនិងបញ្ចេញរថយន្តក្រុងសាធារណៈជាង300គ្រឿងដើម្បីដឹកពួកគេទៅស្រុកកំណើតដោយឥតគិតថ្លៃឲ្យតែគ្រប់អាយុបោះខ្ញុំបោះរហូតតែបើសួរថាប៉ុន្មានខ្ញុំអត់ចាំទេអ្នកស្រីឌុនឌីកម្មការិនីរោងចក្រកាត់ដេរក្នុងរាជធានីភ្នំពេញឲ្យដឹងថាការនេះអាចជួយសម្រួលការលំបាករបស់កម្មករបានមួយគ្រាប៉ុន្តែអ្នកស្រីនៅតែចង់ឲ្យរដ្ឋាភិបាលអាណត្តិថ្មីដោះស្រាយបញ្ហាទំនិញឡើងថ្លៃដើម្បីសម្រួលដល់ជីវភាពរបស់ប្រជាពលរដ្ឋព្រោះចំណូលរបស់កម្មករកើនឡើងតិចបើធៀបនឹងទំនិញឡើងថ្លៃនិយាយរួមទៅភាគច្រើនឲ្យតប្រាក់ខែរៀងឡើងទំនិញរៀងឡើងដែរអញ្ចឹងចង់ឲ្យទំនិញឯងនៅតែប៉ុណ្្នឹងអញ្ចឹងប្រាក់ខែឡើងអីកុំឲ្យប្រាក់ខែឡើងទំនិញឡើងដែរអញ្ចឹងដូចតដូចទេបងព្រោះប្រាក់ខែឡើងទៅទំនិញវារៀងឡើងដែរអញ្ចឹងដូចតអត់ឡើងដែរព្រោះយើងជីវភាពរាល់ថ្ងៃយើងត្រូវបានប្រាក់ខែមកយើងចាប់ចែងសពបែបយ៉ាងស្រដៀងគ្នានេះកម្មការិនីរោងចក្រកាត់ដេរម្នាក់ទៀតក៏ចង់ឲ្យរដ្ឋាភិបាលអាណត្តិថ្មីយកចិត្តទុកដាក់លើការដំឡើងប្រាក់ខែទប់ស្កាត់ការកើនឡើងតម្លៃទំនិញនិងយកចិត្តទុកដាក់បញ្ហាសុខភាពរបស់កម្មករក្នុងរោងចក្រផងដែរទីមួយសម្រាប់ខ្ញុំកម្មការនេះរោងចក្រចង់ឲ្យរដ្ឋាភិបាលនឹងជួយកាត់គូពីប្រាក់ខែយើងអញ្ចឹងឲ្យបានសមរម្យនឹងការចាយវាយប្រចាំខែអញ្ចឹងណាហើយក៏នៅក្នុងរោងចក្រក៏ស្នើសុំឲ្យមានដូចថាដូចជាសុវត្ថិភាពពីយើងថាអនាម័យយើងអញ្ចឹងពីដូចថាមានទឹកសម្រាប់ហូបស្អាតអីអញ្ចឹងណាលោកសួងផានដែលជាកម្មកររោងចក្រកាត់ដេរម្នាក់ទៀតក៏ចង់ឲ្យមានការគិតគូរពីបញ្ហាតម្លៃទំនិញនិងតម្លៃឈ្នួលផ្ទះផ្សេងៗផងដែរលោកបានលើកឡើងពីផលលំបាកដែលប្រាក់ខែរបស់កម្មករមិនសមមាត្រនឹងតម្លៃទំនិញនិងសេវាកម្មដែលកំពុងកើនឡើងលើទីផ្សារវាប៉ះពាល់ដែរយើងត្រូវផ្ញើទៅផ្ទះផងយើងត្រូវបង់ផ្ទះជួលផងដល់ពេលទំនិញឡើងថ្លៃទៀតយើងវារៀងថវិការៀងខ្សោយមួយកម្រិតទៀតចឹងណាចាកុំថតអ្នកលោកបាយមកអត់ត្រូវណាលោកអើយម៉ារដ្ឋាភិបាលបានសម្រេចអនុញ្ញាតឲ្យមន្ត្រីរាជការនិងកម្មករនិយោជិតបានឈប់សម្រាកពីការងារចំនួន3ថ្ងៃចាប់ពីថ្ងៃទី22ដល់24ខែកក្កដាឆ្នាំ2023ដើម្បីទៅបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រដោយមិនមានកាត់ប្រាក់ឈ្នួលហើយថ្មីនេះរដ្ឋាភិបាលបានសម្រេចឧបត្ថម្ភសាច់ប្រាក់ដល់ស្ត្រីមានផ្ទៃពោះជាមន្ត្រីរាជការនិងកម្មការិនីរោងចក្ររហូតដល់កូនមានអាយុ2ឆ្នាំlost a lot of hope. But in reality, if you hear what Brad is saying, there's a lot of opportunity that we have. And with the UN has opened the door for Khmer people to get more involved. And they're waiting for you and they're waiting to hear from you. I think when you came in, you should have received a timeline of save the date. And the reason why this is really important, because there's a schedule all the way up to April 2024. And if you want to get more involved with the UN, if you want the international community, if you want the different countries to hear you and to be more, to listen to you and to work with them, it's really important that you get involved now. And also with the work that we've been doing, we make sure that we are always getting, such as people like Brad Adams, different lawyers, to help and create a better strategy for our community. You wanna? បាទឥឡូវនេះគឺ
លោកប្រែតអាដាមបានមានប្រសាសន៍ច្រើនហើយតកតងនឹងយន្តការដែលយើងធ្វើការតស៊ូមតិរបស់យើងអ្វីដែលជាកិច្ចបន្ទាប់នេះគឺតកតងនឹងយន្តការបន្ថែមហើយនៅក្នុងនេះគឺយើងមានជា timeline នេះគឺចង់និយាយអំពីថាតើកិច្ចការអីកើតឡើងខ្លះនៅឆាកអន្តរជាតិដែលបងប្អូនប្រជាពលរដ្ឋខ្មែរយើងអាចឆ្លៀតឱកាសដែលជាឱកាសដ៏មាសឱកាសប្រាក់សម្រាប់នៅក្នុងការតស៊ូមតិព្រោះអីអង្គការសហប្រជាជាតិចាប់ផ្ដើមបើកឱកាសឲ្យយើងដូចថាតាក់ទងទៅគេដើម្បីឲ្យប្រទេសដទៃទៀតហ្នឹងឮសម្លេងរបស់យើងបងប្អូនមានឯកសារដែលយើងចាស់គ្មានពេលដែលចូលពីផ្លូវចូលមកហ្នឹងគឺមានទាំងភាសាអង់គ្លេសដែល timeline ហ្នឹងសំដៅទៅលើកាលវិភាគនៃអ្វីដែលជាព្រឹត្តិការណ៍នៅខាងអន្តរជាតិកើតឡើងសម្រាប់យើងចូលរួមមានរហូតដល់ខែមេសាឆ្នាំ2024ឯណោះនៅក្នុងឯកសារនេះហើយនឹងរៀបរាប់លម្អិតអំពីដំណាក់កាលនីមួយៗហើយយើងចូលរួមយ៉ាងដូចនេះ Hello. And also on that timeline, you will see the work that we have been doing in the last several years. And that work is what has pushed the work that we've been doing and why we are here where we are today. And now that the UN and many of the international community and so many words have said that this upcoming election is not going to be fair, free, legitimate. Like Brad said, it's a selection. So therefore, the foundation is laid for you, and we have to push this even further. Now, before we keep going, I work better if we open it before. I think it's better for people to ask the question, and then I can give the answer. ឥឡូវនេះជាសេចក្តីសង្ខេបទេដោយសារតែយើងដឹងហើយថានៅក្នុងកាលវិភាគនឹងក៏រៀបរាប់អំពីសកម្មភាពរបស់អង្គការក្រៅរដ្ឋាភិបាលផ្នែកខាងសិទ្ធិមនុស្សនិងវិជាធិបតេយ្យជាពិសេសបងប្អូនខ្មែរនៅសហគមន៍ក្រៅប្រទេសហ្នឹងយើងធ្វើអីគេខ្លះពីកន្លងមកហ្នឹងតាំងពីខែសីហាឆ្នាំ2020មានជាលំដាប់លំដោយអីអញ្ចឹងដូច្នេះបងប្អូនច្បាស់ជាដឹងថាតើសកម្មភាពអីដែលយើងបានធ្វើហើយអ្វីដែលយើងនៅត្រូវធ្វើបន្តទៅទៀតដូច្នេះដើម្បីឲ្យការជជែកនេះមានភាពដូចថាប្រាំជាងនេះគឺទុកឱកាសបើកឲ្យបងប្អូនជាអ្នកធ្វើជាសំណួរឬក៏មានចម្ងល់អីដើម្បីយើងឆ្លើយឆ្លងគ្នាវិញព្រោះបានពន្យល់ច្រើនណាស់ដែរតែអាចនឹងនៅមានអីខ្វះឆក់ល្វែងអីដែលត្រូវមិនទាន់អស់ចម្ងល់ហ្នឹងក៏សូមអញ្ជើញបាទឥឡូវវេទិកានេះគឺបើកសម្រាប់ការសួរឆ្លើយហើយយើងមានមីក្រូដែរដោយសារពេលបងប្អូនលើកដៃមកថាចង់សួរឬក៏អីយើងនឹងយកមីក្រូនឹងទៅជូនហើយសូមជំរាបចេះថាខ្លីបានហើយព្រោះយើងមានគ្នាច្រើនដើម្បីបងប្អូនដទៃទៀតលោកបានមានប្រសាសន៍ម្នាក់មួយម៉ាត់ពីរដែរខ្ញុំចូលទេខ្ញុំទៅគ្រូព្រះដាមហើយអ្នកបងប្អូនមកនៅស្រុកខ្មែរយើងមិនមកពីហ៊ុនតែនអាចធ្វើទាំងអស់នេះវាមានបរហ៊ុនតែនមានធំកណ្ដឹងជាមួយវៀតណាមខ្ញុំភាគច្រើនហៅយួនពេលណាតែមានបោះឆ្នោតស្ដាប់រត់ក្រហ្នឹងហើយទីមួយទៀតខ្ញុំចាំ2013ខ្មែរយើងបដកម្មរឿងការលួចឆ្នោតហ្នឹងហ៊ុនតែនមកកាស់ផ្ទះ68បាក់ពីគុំជាតិបាន55ដល់បដកម្មឆ្នាំក្រោយមក2014មានរូបភាពទាហានយួននឹងចូលមកក្នុងបាញ់នៅវែងស្រេងហ្នឹងមានរូបទៀតគេថតតាម Facebook ហ្នឹងហើយសូមឲ្យអន្តរជាតិលោកព្រះដាមថា UN ថាខ្សោយជួយថាខ្សោយគាត់ថាហ៊ុនសែនចាប់មនុស្សដាក់គុកគាត់ថាអូខ្ញុំបារម្ភណាស់ពួកអាកុម្មុយនីពួកជនផ្ដាច់ការវាមិនខ្វល់ទេបាទវាជួតែវាឈ្នះដៃវាស្រឡាញ់អំណាចវាអត់ខ្លាចទេហើយសូមឲ្យបងសួរបាទសូមមានសំណួរសួរបាទខ្ញុំអត់មានសំណួរអីទេបាទសូមឲ្យអរគុណច្រើនចឹង
thôi để đam nâng dạ ông là trên chân tư bờ nơi là thương chân nghe mày dương nâng nãy trong trong gì mũi tiết pe na để bánh nó quên chơi nâng pua là co ở pua càng cam con trôi tại đây pe nâng ca là mày đấy pua nâng được cầm nó đo không pe tiết ấy nhưng gì hướng tha nó là món từ cream bởi cái chặt để hiên máu còn cái chặt đặc cúc bên hai là bún thì ở đây pe thái chảy máu trôi được cúc ấy bên đây thái hiên từ lắp á អរគុណច្រើនបាទ này nhưng mà បាទតាមពិតអរគុណគាត់មិនមានជាសំណួរទេគ្រាន់តែជាសេចក្តីថ្លែងការណ៍អំពីកង្វល់ផ្ទាល់ខ្លួនហើយអ្វីដែលរៀបរាប់នេះគឺជាជ្រុងមួយនៅក្នុងផ្នែកនៃជ្រុងជាច្រើនទៀតដែលវាគ្មិនរបស់យើងបានលើកឡើងអំពីបញ្ហាហើយឥឡូវនេះយើងនឹងចង់បងប្អូនណាដែលមានសំណួរទៅវិញសូមអញ្ជើញបងខាង tôi nói về play những bài group ấy nè như play tới những bài nhóm trong song chua tới về cả năm để những tới từ xe số từ đồng năng biết tái những từ xe số theo tam email rồi còn tung được sạc cả số mạo quần. Brad, you remember when you stated that there's some kind of homework that people today will have to do to kind of call our senator, state senators. How do we do that? By phone, by mail, or by email? All the above. Yeah, thank you for the question. This is done by email and by letter. You can phone offices and leave a message, but what the elected member they're going to hear most about, unless there's like 5,000 phone calls where the staff say, you won't believe it today or this whole week. People are constantly calling about this. That can happen on some other kind of subject. I mean, you're going to have that. So I would put in writing. And I was going to pass to Tavi because Tavi is trying to organize this. This is what she does and does really well. And we're trying to build a sense of community in the Cambodian diaspora. And so I think it's important for that to be to her, not to me. បាទឥឡូវមុនកមាលមុនទេវីលោក Brad គាត់មានប្រសាសន៍ថាការដែលធ្វើ homework នេះគឺមានវិធីច្រើនដែរយើងអាចសរសេរជាលិខិតមានអតិពលជាងទូរស័ព្ទ អាចទូរស័ព្ទទៅគេមិនលើកយើងដូចថាដាក់សារជាសំឡេងអីហ្នឹងវាមិនមានអតិពលអីតោះមួយថ្ងៃហ្នឹង 5000 សារអីហ្នឹងណាមិនមិនគួរណានឹងអាចនឹងមានរឿងទាំងកើតឡើងទេវាមានប្រធានបទផ្សេងអាចទៅដល់អញ្ចឹងដែរប្រជាពលរដ្ឋខ្លះគឺទៅរំហើនអញ្ចឹងណាប៉ុន្តែសរសេរសម្បត្តិមានអតិពលច្រើនជាង So the first gentleman that that you mentioned, it was a statement, but I understand that you have a question. You just don't know how to formulate the question. You have to understand the international community as Khmer. When we look at something, we look at like right? It hurts me. So, but you have to understand in this world, it's really important that if we want to create the Cambodia that we want, we have to take control of it. So you can't look at the UN in a way that's saying, wow, they are so powerful, let's beg them and ask them. No, if you look at this, why we have gotten so successful is because we don't do that. We tell them exactly what it is that we want them to do, and we have this conversation. We took on to what game. You don't want to ask them, and that's what we do. Every time we work with the UN, I never say state Cambodia. I never say me. I always say as a Khmer community. The Khmer community asks. The Khmer community demands. You don't know it, but you're knowing it today. I'm telling you that's what we're doing. So every success that you see is because we're saying the Khmer community is asking this. So, and we make sure that we find people that are professional, such as Brad, but more than Brad, and we had to create a whole, what do you call it? We created with them with 10 different lawyers, even though we're students, but to help to how to better strategize, how do we better articulate our thoughts with international law to get them to hear us. So that's why we are here today. And to go into your questions is exactly how it connects.
where we create the Khmer Urgent Action Network. I understand the Khmer community said, oh, we've been the same, deciding the same, letter you have, no, letter writing requires it requires strategy. It requires you to pay attention to every single word that the international community, that any country has said, and you use that to connect with them. And you use that to keep pushing what it is. Like Brian mentioned, the EBA, 20%. Why not 100, right? You have to keep pushing it. You can't just say, okay. No, it's not okay. You say it's not okay. Okay. So this letter campaign that we're creating for Khmer people, we say it's for as Khmer as a whole, because this is also to support the people in Cambodia who do not have the capability and the capacity to voice their concern. So it's really crucial that our community does that. I know that emailing is very difficult. I know that picking up the phone call is difficult. It's threatening. It's you email, right? But you have to try because it's free. It doesn't cost anything. For Khmer people, but sitting this up, but they can present it to back to a So therefore you have to do it. We have to do it. So later on, when we will talk in more detail about the letter writing campaign, we can talk about it outside, which is where Sayla, the whole table, being the line, will talk more into detail, because we do need to talk about it as a community. And I want to limit our ability to send joint letters. I know we write a letter and then we sign 57, 100 signature. It looks great, but numbers is important. How would you feel if you received one letter with 100 signatures, but if you receive 100 emails at the same time? You would pay more attention to the 100 emails. Okay. តាមពិតheavy និយាយខ្មែរច្បាស់ជាងខ្ញុំទៀតតែថ្ងៃនេះដោយសារខ្ញុំស្ម័គ្រចិត្តធ្វើការគាត់ឲ្យខ្ញុំធ្វើការមកបកប្រែឲ្យទៀតលេងទេបាទតាមពិត heavy ចេះខ្មែរច្រើនគួរសមគាត់ថានៅក្នុងការដែលនិយាយតាឲ្យខ្វះក្បាយគឺគាត់ចង់និយាយជាភាសាអង់គ្លេសជាហើយតាគាត់ខ្វះក្បាយមែនគឺយើងឃើញថាអ្វីដែលបងប្រុសខាងនោះលើកឡើងពីកង្វល់បើតែមិនមែនជាសំណួរមែនក៏ប្រហាក់ដូចជាមានបង្កប់នៅជាចម្ងល់ឲ្យរកដំណោះស្រាយដែរអ្វីដែលជាដំណោះស្រាយដែលយើងកំពុងតែចង់ធ្វើនៅទីនេះគឺយើងដឹងហើយកិច្ចការដែលយើងធ្វើជាមួយអង្គការសហប្រជាជាតិជាមួយអីហ្នឹងយើងអត់ទៅសុំគេឲ្យជួយទេព្រោះអង្គការសហប្រជាជាតិគេមានកាតព្វកិច្ចនៅក្នុងការបំពេញការងាររបស់យើងប៉ុន្តែតើយើងទៅធ្វើឲ្យគេទទួលខុសត្រូវក្នុងនាមថាយើងអត់ទៅសុំលុតជង្គង់ទេគឺយើងទៅប្រាប់ថាណែឯងត្រូវធ្វើការណែឯងត្រូវធ្វើការដោយសារតែយើងមានបញ្ហា1 2 3អញ្ចឹងយើងរៀបរាប់បញ្ហាទៅយើងអត់ទៅសុំគេប៉ុន្តែយើងប្រាប់គេថាណែអត់បានបំពេញការងារឲ្យត្រឹមត្រូវអានេះហើយដែលជាអតិពលនៅក្នុងការដែលយើងសរសេរលិខិតឬក៏មានតំណាងក្រុមដែលមានមនុស្សដែលថាជំនាញដូចជាមានលោក Brad Adams ក្រុមគាត់នឹងមានការមេធាវី professional 4-10 នាក់អីអញ្ចឹងទៅនេះគឺជាអតិពលនៅក្នុងការសម្លេងទឹកមាត់វិប្រ័យទៅនិយាយជាមួយគេដូច្នេះនៅក្នុងការដែលឆ្លើយតបទៅនឹងរបៀបនៅក្នុងការសរសេរវិញយើងសរសេរ email សរសេរលិខិតដែលយើងសរសេរហ្នឹងគឺវាមានអតិពលមែនតើទៅរាល់ដងឃើញបងប្អូនសរសេរជារបៀបលិខិតរួមមកសន្លឹកចឹងចុះហត្ថលេខាផ្ដិតមេដៃ100នាក់អីវិញទៅទេវីថាជាការល្អយើងសរសេរលិខិត100ផ្ញើដាច់ដោយឡែកវាមានឥទ្ធិពលខ្លាំងជាងការដែលផ្ញើមកសន្លឹកទៅវាមានមនុស្សច្រើនមែនប៉ុន្តែបើផ្ញើម្នាក់មកសន្លឹក100សន្លឹកវាមានឥទ្ធិពលរៀងសម្បើមជាងហ្នឹងដូច្នេះនេះតកតនឹងយុទ្ធសាស្ត្រនៅក្នុងការសរសេរទៀតតើសរសេរនឹងសរសេរពីអីទៅដើម្បីឲ្យដុតឬក៏ដោតដួងចិត្តអ្នកដែលគេចង់ជួយយើងឬក៏គេដឹងថាយើងសរសេរនឹងផ្អែកទៅលើអង្គហេតុការណ៍អីអញ្ចឹងទៅមានក្រុមការងារយើងច្រើនណាស់នៅទីនេះនៅពេលដែលយើងបំបែកក្រុមនឹងរបៀបសរសេរយ៉ាងម៉េចអត្ថបទនឹងសរសេរផ្ដើមយ៉ាងម៉េចគឺថ្ងៃហ្នឹងយើងនឹងដោះស្រាយបញ្ហាហ្នឹង I'm going to add one quick point here. I used to work at the United Nations and at Human Rights Watch, and I'm sure the elected officials here will have the same experience. If I get a letter or an email saying, "Dear Mr. Adams, thank you for all your work on behalf of Cambodia. Please help save democracy," I have no idea what to do. But if you write and imagine how the person who receives it is going to understand your letter, and you say, "Dear Mr. Adams,
It's very important that we weaken Hun Sen and the CPP's economic strength. They make a lot of money from the garment sector. There's a lot of human rights abuses in the garment sector, and they're selling billions of dollars of clothes. The EBA was at 20%, and for it to have real impact, it needs to go to 50% or 80% or 100%. Can you help us understand what the best strategy would be to achieve that? And then I received something that I can actually do something with. Like if you're on Long Beach City Council and someone writes to the city councilman and says, please make our economy better. We all want jobs. Like, of course, right? Yeah. Magic wand, here's a job for everybody. It doesn't work like that. But if you say, you know, in the community, our youth need a place to go after school, they need job training, or they need a place to play basketball, or whatever. So please be very specific. And this is where you can work with Tavy or with me or other people who have maybe more access and experience with these kinds of targets, but make them really specific. No one's going to be able to save Cambodia from a dictator if you just say, please save us from Hun Sen. បាទខ្លឹមសាររបស់លោកប្រែអាដាមនាទីនេះគ្រាន់តែជាការអង្រួនស្មារតីការដែលដឹងអំពីថាតើយើងសរសេរលិខិតមិនដើម្បីឲ្យជោគជ័យព្រោះទៅសេទៅតំណាងរាស្ត្របើគាត់ថាទទួលលិខិតរបស់យើងថាអូឥឡូវខ្ញុំចង់ឲ្យលោកជួយសង្គ្រោះប្រទេសកម្ពុជាវាធំធេងពេកនឹងទៅសង្គ្រោះកន្លែងណាវាដូចមកគួរតម្រៃខ្ញុំមិនដឹងចាប់ពីកតុយមុនឬក្បាលមុនដូច្នេះនៅក្នុងការសរសេរទៅតំណាងរាស្ត្រហ្នឹងគឺយើងសរសេរជាក់លាក់ចំណុចដែលចង់បានហើយយើងចង់បានអីឲ្យពិតប្រាកដឧទាហរណ៍ថាលោកប្រែអាដាមខ្ញុំចង់បានឲ្យលោកជួយខ្ញុំបន្តិចមើលជួយថាតើមានយុទ្ធសាស្ត្រអីដើម្បីដោះស្រាយព្រោះឥឡូវហ្នឹងការដែលប្រទេសកម្ពុជាមានសំណើមសេដ្ឋកិច្ចកើនឡើងខ្លាំងដាក់ទណ្ឌកម្ម EBA 20% ដូចអត់មានប្រសិទ្ធភាពទេហើយអ្វីដែលជាកំណើនសេដ្ឋកិច្ចហ្នឹងវាធ្វើឲ្យឋានៈដឹកនាំនៃរបបសពថ្ងៃហ្នឹងវាដូចថាអាចនឹងធ្វើទុកបុកម្នេញប្រជាពលរដ្ឋកាន់តែខ្លាំងធ្វើអាសិទ្ធិមនុស្សជាធិបតេយ្យនឹងរួញអីអញ្ចឹងតើយើងមានយុទ្ធសាស្ត្រអីអាហ្នឹងគាត់ថាអាចនឹងបង្ហាញពីយុទ្ធសាស្ត្រអីអញ្ចឹងទៅឧទាហរណ៍ដូចទៅតំណាងរាស្ត្រចៅសង្កាត់យើងអីអញ្ចឹងស្រាប់ប្រាប់ថាជួយខ្ញុំបានទេចង់ឲ្យសង្គ្រោះការងារបងប្អូនសហគមន៍យើងឲ្យមានការងារធ្វើច្រើនចំពោះពាក្យអញ្ចឹងណាក៏គេចង់ឲ្យយើងមានការងារធ្វើច្រើនដែរមិនអញ្ចឹងប៉ុន្តែធ្វើមិនចង់បានអីឲ្យពិតប្រាកដអញ្ចឹងបើទៅសេទៅចៅសង្កាត់គឺប្រាប់ទៅថាក្មេងៗចូលចិត្តហាត់ប្រាណនៅម្ដុំសហគមន៍នេះវាអត់មានសុវត្ថិភាពទេឥឡូវដាក់ភ្លើងបំភ្លឺឥឡូវធ្វើអីកន្លែងនេះឲ្យមានប៉ូលីសមានសុវត្ថិភាពអីអាហ្នឹងក្នុងន័យបែបជាក់លាក់បែបហ្នឹងគឺគាត់អាចដោះស្រាយបញ្ហាបានភ្លាមហើយមានសម្បត្តិរបស់យើងហ្នឹងគឺមានឥទ្ធិពលសូមពេញបងអូខេចឹងខ្ញុំមិនឃើញបងខ្ញុំស្ដាប់បទអន្តរាគមន៍របស់លោកប្រែអាដាមដែលគាត់ថាមិនពេញចិត្តចំពោះដំណើរការរបស់សហគមន៍អន្តរជាតិក៏ដូចជាសហរដ្ឋអាមេរិកចំពោះការស្ដារលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាសម្រាប់ខ្ញុំរឹតតែមិនពេញចិត្តទៀតដែរព្រោះថាខ្ញុំមើលឃើញតាំងពី93មកដល់2023នេះរឿងវានៅតែដដែលបាទដោះអត់ចេញទេនៅតែថ្នាក់ដឹកនាំតាំងពីខ្ញុំកើតមកឃើញថាគ្រោះថ្នាក់ដោយសារតែថ្នាក់ដឹកនាំអញ្ចឹង40ឆ្នាំកន្លងមកនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគ្រប់គ្រងហើយឃើញថាអង្គើគម្រោងកិច្ចមនុស្សហ្នឹងនៅតែមានជាបន្តបន្ទាប់ហើយដំណាក់កាលអន្តរជាតិដូចអត់មានប្រសិទ្ធភាពអីទេឥឡូវនេះ2023ទៀតគិតថាចង់ពីគាត់មកកូនគាត់ទៀតតើមានអីប្លែកវាអត់មានអីប្លែកទេរឹតតែធ្ងន់ទៅអញ្ចឹងអ្វីដែលខ្ញុំគិតថាចង់បាននោះគឺយើងឃើញថាប្រទេសយើងដឹកនាំដោយឯកបៈហើយវាផ្ដាច់ការហើយតើអង្គការសហជីវជាតិនោះទទួលស្គាល់កៅអីរបស់ប្រទេសកម្ពុជាអាសនៈប្រទេសកម្ពុជានៅអង្គការសហជីវជាតិតទៅទៀតឬយ៉ាងម៉េច
Xong học rồi. យើងសូមបន្តពី3ចំនួនមុនខ្លះ នៅក្នុងនេះដែរខ្ញុំចង់សួរលោកប្រែតអាដាមថាក្រោយពេលដែលអូនចាក់ទៅស្រុកខ្មែរយើងនឹងអសមត្ថភាពក្នុងការដោះស្រាយឲ្យដោយថាគណៈបក្សផ្សេងទៀតគេឈ្នះហ្នឹងណាចាចុះបច្ចុប្បន្ននេះអង្គការសហជីវជាតិគាត់មានបានសាររើកិច្ចការអស់ហ្នឹងឡើងវិញដែរទេដើម្បីលៀងខ្លួនពេលដែលខ្លួនអសមត្ថភាពនៅក្នុងការបោះឆ្នោតឆ្នាំ93ហ្នឹងចាហ្នឹងមួយទៀតសំណួររបស់ខ្ញុំចង់សួរថាតើអង្គការសិទ្ធិមនុស្សហ្នឹងមានដឹងថារាជរដ្ឋាភិបាលកម្ពុជាសុហ៊ុនសែនហ្នឹងមានការរំលោភសិទ្ធិមនុស្សដែរអត់ចា៎អរគុណនេះចាំមួយទៀតមកចាសូមគោរពលោកប្រេតអាដាមចាបានន័យថាយើងប្រជាជនគោរពច្បាប់តែហ៊ុនសែនវាលេងច្បាប់ព្រៃរដ្ឋដងហ្នឹងបានថា30ឆ្នាំហើយដែលវាកាន់អំណាចហើយវាអត់គោរពសិទ្ធិមនុស្សទេហើយដែរ30-40ឆ្នាំហើយវាច្បាប់ព្រៃរបស់យើងចេះគោរពច្បាប់តែយើងឈ្នះវាកាលបានឈ្នះវាចាឥឡូវខ្ញុំសូមលោកប្រេតអាដាមជួយឲ្យកបងខ្ញុំចាខ្ញុំស្មោះអ៊ំបញ្ញាវរោព្រោះនៅទីក្រុងឡុងប៊ិចនេះបាទសូមចែកអាហារពីដោយសារតែបញ្ហានយោបាយស្រុកខ្មែរក្តៅប្រគប់ហើយឥឡូវនេះកំពុងតែថាធ្វើឲ្យយើងគ្រប់គ្នានៅក្រៅប្រទេសហ្នឹងកើតទុកមិនសុខចិត្តអារឿងដែលថាបោះឆ្នោតឯកបៈហ្នឹងខ្ញុំគ្រាន់តែចង់ដឹងថារដ្ឋអង្គការក្រៅរដ្ឋាភិបាលដែលកត់ត្រាអំពាវនាវតាំងពីឆ្នាំ1993រហូតមកដល់ពេលនេះតើពេលណាទើបមានវិធានការឲ្យជាក់លាក់បាទមិនមែនចេះតែថាអំពាវនាវកត់ត្រាជាពិសេស UN បាទដែលជាស្ថាប័នមួយដែលអន្តរជាតិដែលមានការរៀបចំការបោះឆ្នោតដ៏ត្រឹមត្រូវមួយពេលនៅឆ្នាំ1993អញ្ចឹងខ្ញុំគ្រាន់តែគិតថាបើសិនជាការបោះឆ្នោតនេះយើងដឹងថាឯកបៈនឹងឈ្នះហើយខ្ញុំគ្រាន់តែសំណូមពរឲ្យ UN បាទរៀបចំកៅអីមួយដាក់ខ្មែរដែលនឹងចូលទៅគេថាក្រៅពីការបោះឆ្នោតគេនឹងឲ្យចូលទៅក្នុងសភានៅក្នុង UN ណាអញ្ចឹងគាត់តែរៀបចំកៅអីមួយដាក់នៅខាងក្រៅដោយតែបញ្ជាក់ថាការបោះឆ្នោតនេះគឺជាការមិនត្រឹមត្រូវ UN មិនទទួលស្គាល់ទេអញ្ចឹងលោកឯងនៅអង្គុយក្រៅសិនទៅចាំឲ្យ UN រៀបចំការបោះឆ្នោតមួយដ៏ត្រឹមត្រូវអញ្ចឹងខ្ញុំគ្រាន់តែសំណូមពរឲ្យ UN ចាត់វិធានការឈប់កត់ត្រាឈប់អំពាវនាវបាទសូមអរគុណបាទខ្ញុំសុំ4សិនកុមារសុំឆ្លើយម្ដងសិនអ្នកបកប្រែវិញណាព្រោះច្រើនពេកបើខ្ញុំឆ្លើយខ្លួនឯងអត់វិញតែពេលគេឆ្លើយទៅវិញអរគុណហើយសូមឆ្លៀតឱកាសនេះអញ្ចេះដោយសារបងប្អូនយើងច្រើនអ្នកដែលចូលរួមតាមប្រព័ន្ធ Zoom យើងខ្ញុំនៅទីនេះអាចស្រង់ជាសំណួរបានបើសិនជាសរសេរសំណួរហ្នឹងនៅក្នុងប្រព័ន្ធ Zoom ព្រោះយើងអាចឲ្យមីក្រូដល់បងប្អូននៅ Zoom បានណាសរសេរនៅក្នុង chat ហ្នឹងមកក្រុមការងារយើងខ្ញុំស្រង់មតិឬក៏សំណួរហ្នឹងដើម្បីសួរទៅវាគ្មិនរបស់យើង Okay, so there are 4 questions. Actually, 2 are very identical. It's about UN, how UN body gonna do regarding the selections. You mentioned, like, of course, we know that these kind of events, the CPP gonna win the landslide victory again, but what will UN do to disregard this election? Should there be a kind of recognition of the kind of Cambodia seat at the UN, or should really, like as that gentleman suggested, put a seat outside of the UN kind of hall and waiting until like Cambodia has a free and fair election to give back the seat to Cambodia to represent and things like that. So is there a kind of way to do that? That's the 2 questions combined. And another question is more about. Let me do this one now. Okay.
what we would like and what is possible are not the same thing, unfortunately. So the United Nations is a club of about 190 different governments. And if you excluded governments that have not had democratic elections, you would exclude the majority of governments in the United Nations. So there are very few countries in the United Nations that would vote to exclude a country because their election was not free and fair. That's just the reality. The United Nations is not a club of democracies. It's not a requirement to be a democracy to be a member of the United Nations. About the only time that a government is not recognized is after a coup. And that happened in 1997, of course, in Cambodia. Or if there is a violent takeover by a particularly awful government. So a lot of awful governments take power illegitimately, but the only one I know right now that hasn't been given a seat is the Taliban in Afghanistan. And as much as I think Hun Sen is a killer who should be in prison, he's not the Taliban. And so they reserve excluding the people who are in power from the seat in the UN for very unusual cases like the Taliban. So in short, I'm sorry to say, it's not going to happen. បាទឆ្លើយតបទៅនឹងសំណួរបងពីប្រគូបគ្នាតកតងនឹងកៅអីនៅអង្គការសហជីវជាតិចម្លើយគឺអង្គការសហជីវជាតិជាបណ្ដុំអង្គការដែលមានរដ្ឋាភិបាលនៅទូទាំងពិភពលោកជាង190ប្រទេសដូច្នេះស្ថាប័ននេះគឺធំហើយប្រទេសទាំងអស់ដែលជាសមាជិករបស់អង្គការសហជីវជាតិដែលមានកៅអីនៅក្នុងអង្គការសហជីវជាតិសប្តាហ៍ថ្ងៃមិនមែនសុទ្ធតែជាអ្នកដែលបានជាប់ឆ្នោតដោយស្របច្បាប់ទេច្រើនណាស់ដែលជាសមាជិកអង្គការសហជីវជាតិមានអាសនៈនៅអង្គការសហជីវជាតិប៉ុន្តែមិនជាប់ឆ្នោតដោយសារការបោះឆ្នោតដោយសេរីត្រឹមត្រូវនឹងយុត្តិធម៌ទេដូច្នេះបើចង់ឲ្យអង្គការសហជីវជាតិដែលជាសមាជិកដែលខូចដែរនោះទៅបោះឆ្នោតមិនគ្រប់គ្រងប្រទេសកម្ពុជាតែគេបោះកើតអត់បើគេអត់កើតខ្លួនគេដែរហ្នឹងដូច្នេះវាយន្តការហ្នឹងគឺអាចនឹងលំបាកធ្វើណាស់ព្រោះដោយសារតែមិនមានសម្លេងគ្រប់គ្រាន់ដើម្បីឲ្យដកកៅអីអង្គការសហជីវជាតិចេញពីប្រទេសកម្ពុជាបានទេគេដឹងថាយើងប្រព្រឹត្តមិនត្រឹមត្រូវអ្វីដែលដឹងកន្លងមកមានតែប្រទេសមួយគត់នៅក្នុងចំណោមជាង190ប្រទេសដែលអង្គការសហជីវជាតិដកកៅអីចេញដោយសារតែការរំលោភបំពានហ្នឹងគឺប្រទេសតាលីប័នគឺក្រុមតាលីប័នដែលឡើងកាន់អំណាចនេះដូច្នេះនៅអាហ្វហ្គានីស្ថានហ្នឹងដោយសារតែក្រុមមានតែមួយហ្នឹងក្រៅពីហ្នឹងដូចអត់មានទេលើកលែងតែរដ្ឋាភិបាលដែលបានមកដោយអំពើហិង្សារដ្ឋបហាបង្ហូរឈាមដែលយើងធ្លាប់កើតមានតាំងឆ្នាំ97មកម្ដងហើយឬក៏ដូចថាយើងបានអំណាចដោយការសម្លាប់រង្គាលប្រជាពលរដ្ឋអីចឹងអង្គការសហជីវជាតិអាចឆ្លងទៅបានប៉ុន្តែគួរឲ្យសោកស្ដាយករណីកម្ពុជាមិនស្ថិតនៅក្នុងចំណាត់ថ្នាក់នៅក្នុងការចាត់ការបែបហ្នឹងបានទេ But I think you should still campaign and say that Hun Sen is not a legitimate leader. That should be the main point of your campaign. Yet again, there was supposed to be an election. It was a selection. It's a one-party state. He is not a legitimate leader. The members of the parliament are not legitimately elected members of parliament. That's very powerful and important. Okay, that still should be a campaign point. I don't want to make you think that that's not important. បាទហើយលោកចង់បញ្ជាក់ថាបើទោះបីជាដកកៅអីអង្គការសហជីវជាតិពីប្រទេសកម្ពុជាក្រោមការដឹកនាំរបស់លោកហ៊ុនសែនមិនបានក៏ពិតមែនតែប្រជាពលរដ្ឋខ្មែរនៅតែអាចធ្វើការតស៊ូមតិដោយប្រកាសបរិហារតាក់ទងនឹងការមិនទទួលស្គាល់កម្ពុជាថាមានសិទ្ធិស្របច្បាប់ដើម្បីបានអង្គុយកៅអីនៅទីនោះអញ្ចឹងសាររបស់យើងហ្នឹងក៏មានទម្ងន់បញ្ជាក់ប្រាប់ថាយើងមិនពេញចិត្តអីអញ្ចឹងបាននៅក្នុងការដែលធ្វើរបៀបជាប្រជាពលរដ្ឋម្នាក់អញ្ចឹងមានសំណួរបងប្អូនពីអ្នកទៀតដែលម្នាក់គាត់សួរអំពីរឿងបងសួរពីរឿងតកូន I think the next question is more about
same old thing that CPP is ruling or has been in power for so long, but now it is very clear that his successor is going to be his son. So Hun Manet will be the leading or maybe taking over from Hun Sen. So UN again, how can UN do to kind of not to recognize this? I think this question somehow is relevant to the previous question you might have answered already about the UN seat. បងស្រីម្នាក់សួរ the lady asked about UNTA, like United Nations Transitional Authority in Cambodia, who has not done good job, and you also mentioned that UNTA failed. But how can we really hold the United Nations body, you know, like encompassing UNTA to kind of get back on track or like fix that mess? How? Hey, you just told me she's too young to answer that question. Listen, I think that you can campaign on the Paris peace agreements, you can campaign on UNTAC, you can campaign on UNTAC's failures, you can campaign on the fact that the world, through the United Nations, promised Cambodians a democracy based on human rights, based on the rule of law, and that you don't have it. And so this is an unfulfilled promise. You can campaign on all of that, but please don't dream that you can have UNTAC round 2 or Paris peace agreements round 2. Those are not active options right now. We're not going to have another big UN peacekeeping mission in Cambodia. That was for a very specific reason at a very specific time. And I will tell you that I'm having interviewed a lot of the people who organized the Paris peace agreements and UNTAC. They were lying about their intentions towards Cambodia because they said they were going into Cambodia to create a democracy based on human rights. And many of those people would have been happy to have that outcome, but they really were going into Cambodia to get out of Cambodia. Cambodia was a problem between the Soviet Union and China, between the United States and the Soviet Union, between Vietnam and the United States, between Vietnam and China. They needed a peacekeeping mission. They needed a treaty to solve that so they could go and have their own relations on other things. And those of you who are old enough to remember that Cambodia was on the front page of the newspaper every day as the #1 geopolitical problem in the world. But they really weren't focused on the welfare of you and your families. They were focused on their own diplomatic needs. So to think now, 30 years later, they're going to be more focused on democracy and human rights than they were back then. And again, we had the Khmer Rouge in the jungle, is just not realistic. So campaign on these things. Broken promises, hypocrisy are very powerful things to use to persuade. But don't say we need another UNTAC or the Paris agreements have to be fulfilled. It will not work. I've tried it for years. It doesn't work. បាទឆ្លើយតបទៅនឹងសំណួរតាក់ទងនឹងអ៊ុនតាក់តាក់ទងនឹងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីថាតើយើងអាចឲ្យអ៊ុនតាក់នឹងសើឬលៀងខ្លួនអីយ៉ាងម៉េចឬក៏កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនឹងរស់ឡើងវិញឬចង់និយាយថាសើឬឡើងវិញអីយ៉ាងណានោះមិនមានសង្ឃឹមឲ្យកុំធ្វើអីព្រោះសាក់លោកប្រាអាដាមលោកថាបានសាក់លបងឲ្យមិនជោគជ័យទេដោយសារអីរឿងនេះវាបរិបត្តិឥឡូវវាមិនដូចកាលពី20-30ឆ្នាំមុនទេរឿងដែលសំខាន់បំផុតអ្វីដែលបងប្អូនត្រូវធ្វើគឺតាក់ទងនឹងការតស៊ូមតិដើម្បីធ្វើឲ្យអ្នកដែលសន្យាយើងនឹងថាសន្យាខ្យល់ហ្នឹងអ្នកឯងត្រូវតែធ្វើទៅតាមកាតព្វកិច្ចដែលយើងចង់ឲ្យប្រទេសកម្ពុជាមានសិទ្ធិមនុស្សនិងប្រជាធិបតេយ្យដែលឈរទៅលើគោលឬក៏មូលដ្ឋានសិទ្ធិមនុស្សនីតិរដ្ឋអីអញ្ចឹងប៉ុន្តែយើងអត់បានអញ្ចឹងយើងត្រូវតែតស៊ូមតិខ្លួនឯងហ្នឹងទាំងអស់គ្នាហ្នឹងដើម្បីជាប្រតិបំភ្លឺផ្លូវហើយជាការតវ៉ាបរិហារនៅអ្វីដែលស្ថាប័នអង្គការសហប្រជាជាតិនិងប្រទេសហត្ថលេខីមួយចំនួនហ្នឹងដែលអត់បាន
អនុវត្តយន្តតាមកិច្ចសន្យាដែលធ្វើឲ្យខ្មែរមានសិទ្ធិសេរីភាពទាំងអស់ហ្នឹងគឺការដែលអាចធ្វើបានដោយទៅរួចតែបើរឿងថាទៅឲ្យសារអីនោះគឺជាការគួរឲ្យតោកស្ដាយទៅ4រឿងយើងធ្វើបកប្រែខុសLet me correct a little bit. តែដើមគាត់បាននិយាយថាឲ្យកុំសង្ឃឹមថានឹងមាន UN លើកទី2ឬក៏សន្ធិសញ្ញាក្រុងប៉ារីសលើកទី2តែមិនមែនមានន័យថាយើងកុំទៅសាររើសន្ធិសញ្ញាក្រុងប៉ារីសនោះទេឲ្យយល់ច្បាស់ចឹងណាបាទការសាររើនៅតែសាររើនឹងដដែលវាសិតដូចបានតែបញ្ជាក់ចុងក្រោយមិនហ្នឹងអានេះខ្ញុំចង់បង្កែទៅតិចប៉ុណ្្នឹងឯណាអត់មានជាលើកទី2ទេយើងក៏សង្ឃឹមថានឹងមាន UN ជាលើកទី2ឬក៏សន្ធិសញ្ញាក្រុងប៉ារីសជាលើកទី2ប៉ុន្តែយើងមានសិទ្ធិសាររើនៅអ្វីដែលមានលើកទី1ហ្នឹងរួចទៅហើយដូចបានគាត់បញ្ជាក់ចុងក្រោយមិនហ្នឹងបាទសូមអរគុណតែប៉ុណ្្នឹងឲ្យច្បាស់កុំឲ្យខ្លាចយើងតទៅ Okay. I need to really interpret this for Brad. The gentleman is trying to correct because there is no way to revisit PPA, Paris Peace Accord, or getting back on track this round 2. But it's he felt like there's a loss in translation, which means why can't we really go back, look at the Paris Peace Agreement again? And the gentleman argued that, of course, we should really go and revisit something that's missing in the promised Paris Peace Agreement. But of course, he's agreed that there's to the statement about there's no round 2 of UNTA or Paris Peace Accord. But it doesn't mean that there is no way to go back and revisit what's missing. What the promise that have not been fulfilled. Yeah. អរគុណតាមពិតហ្នឹងឯងជួនកាលអ្វីដែលគាត់សុំទោសលោកប្រាតយល់ស្របតាមអ្វីជាការបកស្រាយបាទអរគុណការបកស្រាយ Janet សុំបាទ So first of all, I just wanted to say thank you to Sarah for informing me and inviting me to this session. Often we became friends because of my election, and thank you so much for just being the leader of this and translating. You've done a remarkable job. I just wanted to say that I admire all of you, Adam, TV, you, Nerit, and Sarah, because this is really hard. This is very scary to challenge the leadership, Mr. Khmer, because it's scary. He's dominant and he's powerful. And when Adam say, let's write to, I'm sorry, Brad. I'm so sorry. When he says write to your congressperson or your local senators and stuff like that, I don't think a lot of us, even myself, who's a newly elected official, know how to write the proper way. And so if I can make a request, is maybe we can have a template. Maybe we can have you write, because I've seen templates before and scripts we put in our own words, that helps us have a shared place, in English and Khmer, so that we know how to write a letter, right? Because for myself, I would like to get that type of instructional help. I've never been involved with this, but I clearly believe in human rights as well as women's rights. I think the biggest reason why I became involved is with our rights as a woman was taken away. Okay, so now I have to defend my daughter's right in the future, but as a humanitarian, we have to look out for each other. Do not give up. It seems like we have despair, but Councilwoman Sulisaro showed us that don't give up, because she won her election in Long Beach. Tough battle, but now
even the vice mayor acknowledged her. So I don't think that we should give up. We have to keep fighting collectively, write a letter, write an email to, and if you could suggest how to write and create a template so that we know how to do it and do instruction and workshop. But I do admire you so much, all of you, for taking the chance, taking the risk of, I'm scared for my life because I'm not going to say I'm a coward, but maybe God put a purpose in my life that I one day became an elected official, go to Congress next week in Washington, D.C. So this is just an ask, but I also wanted to say thank you so much for your hard work, your dedication, and the fact that you risk your life. I admire you all. Thank you so much. Can I just jump in? I'm just gonna, if I may. Okay. I want to kind of go back into this for a second because I feel like this is why we created this forum about what's like where we're gonna go from here. Because I don't want us to keep looking backwards in the back mirror, right? And as regarding the template, this is what the Khmer Urgent Action Network is. This is what the community campaign is. It's writing templates for you to take it, take it. Actually, CNRP has been great. They've taken our templates and then used it, and they've said it's been very successful. So it's for you, the community. It doesn't have to be. It can be anybody. Take the templates, use it, send it out. But where I want us to go is that I want us to stop looking at what has happened. We understand, now you understand that the UN is a place where it's a whole bunch of governments. It's a big club. So you have to look at everything as a chess game, right? You have to be able to move those pieces. So what is it that you want to see, right? I just said, stop begging. So like you have to really, for example, the UN, you made a comment, you said, what is the UN going to do because they still recognize Hun Sen? But you have to really pay attention to what has happened, especially in this timeline for the last 2 years that we've been working. They finally have created statements and reports stating that, showcasing on every single violation that has taken place, is telling you that this upcoming election is not going to be fair, free, and legitimate. And the State Department even said that they are not sending any international observers. These words, maybe you have to pay attention, is all Isatu. Okay, they cannot say they cannot say it directly, but you have to pay attention to what they're saying. And what they're saying is that they're telling you that they don't recognize it in so many words. But it's up to you about how far do you want to take it? What do you want to do with it? Brad gave a whole bunch of options. We have to brainstorm. You to right? You don't want to just say all these questions that we're saying, and I'm not like that at all. I just want us to think differently, ask the questions differently, come in a different light. Stop looking at us, I'm hurt. You are not, you're fine, you're here now. I understand we have families, but we have to do this for our people, right? So we have to look at it from a different perspective. Yes, we're victims, but we're not victims because we are going to create what is the Cambodia that we want. Then you create it that way, you demand it that way. So until you start to change that mindset, all these questions that we keep asking for the last 30 years, as old as I am, will stop. So the next question is, how do we get the EU to change that 20% to 50%? When you start to ask questions like that, that is when you know that you are on the right track. When you start to ask questions again about how don't ask that. You say, what can we do to for example, the State Department, they offered, this is what I'm going to share. The State Department offered and said, in April 2024, when the Khmer reviews in Geneva, they are willing to collaborate with the Khmer community to do an event. And I said, okay, well, if the Khmer community can understand what I just said, then let's do this event.
There is so much opportunity for us to work at the UN, but until you can understand it, that's when you can make a difference. That's when we can do things. So you want to ask what so you want me to stop? ខ្ញុំសង្ខេបបន្តិចបងប្អូនសូមអធិស្ឋានខ្ញុំឃើញបងវាសនានិងលោកពូតបណាលើកដៃយូរហើយយើងនឹងទទួលតែពីសំណួរទៀតទេដោយសារតែពេលវេលាវាច្រាស់ហើយបងប្អូនយើងនៅ Zoom នេះផ្ញើសំណួរជាង100មកខ្ញុំយកតែពេលលេងទៅគាត់ណាតាយើងមានពេលនឹងមើលអស់ទេបើឲ្យឆ្លៀតឱកាសនេះខ្ញុំសូមអរគុណបងប្អូនតាមប្រព័ន្ធ Zoom ដែលបានដាក់សំណួរមកខ្ញុំបានអានទូដែរសំណួរមួយចំនួនស្តៀងគ្នាប៉ុន្តែមានសំណួរខ្លះខ្ញុំនឹងសួរទៅវាគ្មិនរបស់យើងប៉ុន្តែសង្ខេបអ្វីដែលអ្នកស្រីក្រុមប្រឹក្សាក្រុងឡាផាម៉ាកៅចិនហ្នឹងគាត់និយាយពីយើងហ្នឹងថាយើងទាំងអស់គ្នាមកកុំអស់សង្ឃឹមព្រោះការតស៊ូរបស់យើងតាក់ទងនឹងសិទ្ធិមនុស្សនឹងអីនេះនឹងមានការជោគជ័យឲ្យគាត់ឲ្យមើលគំរូតចៅសង្កាត់លេខ6របស់យើងអ្នកស្រីស៊ូលីសារ៉ូខំប្រឹងតស៊ូមតិដើម្បីសហគមន៍លំបាកយ៉ាងណាតតាំងយ៉ាងណាចុងក្រោយនឹងការតស៊ូរបស់យើងនឹងបានជោគជ័យអីចឹងដូច្នេះនេះជាសារខ្លីរបស់គាត់សង្ខេបហើយទេវីចង់និយាយពីរឿងមុនហ្នឹងអ្នកស្រីចិននេះគាត់ផ្លាដែរថាបើយើងឲ្យបងប្អូនខ្មែរយើងសរសេរលិខិតអីហ្នឹងតើសរសេរបែបមិនតើមានគំរូជាបែបផែនអីឲ្យយើងគ្រាន់តែថាមានជាគ្រូងមកឲ្យយើងគ្រាន់តែបំពេញឲ្យមានសាច់មានអីចឹងណាទេវីគាត់និយាយថាអាហ្នឹងហើយដែលយើងទាំងអស់គ្នាកំពុងតែធ្វើនេះយើងមានជាគ្រូយើងមានជាការណែនាំហើយយើងនឹងដាក់ជាឆ្អឹងហ្នឹងមកដាក់សាច់ទៅឲ្យខ្លាចទៅជារូបរាងអីចឹងល្អហើយអ្វីដែលសំខាន់ទៀតនោះគឺថាការសរសេរមិនមែនចាំតែមានគ្រូមានអីតែយើងដោះស្រាយបញ្ហាឲ្យចំគោលដៅរបស់យើងចង់បានអីកុំទលំទលាយពេកឧទាហរណ៍តែយើងចង់ឲ្យ EU គេថាឥឡូវ 20% មិនល្មមទេចង់ឲ្យគេកាត់ថែម 50-60% ហើយទៅលើលក្ខខណ្ឌអីបញ្យលគេស្នើគេឲ្យនិយាយថាហេតុអីបានយើងត្រូវចង់បានអញ្ចឹងហើយមួយទៀតគឺតកតងនឹងផ្លេចហើយ sorry wait welcome come back State Department គាត់និយាយអំពីក្រសួងការបរទេសអាមេរិកផ្ដល់ឱកាសឲ្យបងប្អូនសហគមន៍ខ្មែរនៅខែមេសាឆ្នាំ2024ហ្នឹងគេនឹងរៀបចំព្រឹត្តិការណ៍សហគមន៍ខ្មែរមួយប៉ុន្តែអត់ទាន់មានប្រធានបទទេអញ្ចឹងបើបងប្អូនខ្មែរយើងមូលមតិគ្នាអាចយកវេទិកានោះដើម្បីនិយាយអំពីអ្វីដែលយើងទាមទារឲ្យសហគមន៍អន្តរជាតិឬក៏សហរដ្ឋអាមេរិកហ្នឹងជួយដោះស្រាយបញ្ហាអាហ្នឹងគឺជាឱកាសរបស់យើងដែរបាទឥឡូវខ្ញុំអរគុណហើយមានសំណួរបងប្អូនពី Zoom បើខ្ញុំមិនអានអស់ទេតែឥឡូវសូមឲ្យបងវាសនាខាងក្រោយដែលខ្ញុំឃើញលើកដៃយូរហើយនឹងលោកពូតបណាយើងនឹងបិទកម្មវិធីសម្រាប់ការទូជសូមទៅឲ្យបងប្អូនតយ៉ាគាត់ទីសំ3បាទសំ3តែខ្លីៗបាទហ្នឹងអូខេពេលវេលាបើចឹងយើងនឹងទៅទាន់ដល់ម៉ោង9ហើយបងប្អូនต้องចិត្តណាខ្ញុំនៅថាខ្ញុំមកពីកាណាដាអីខ្ញុំមកនៅបាងខ្ញុំទៅវិញដល់ប្រទេសដែរបងចឹងណាសំ3ទៀតចឹងបងជិះ And I'll make it very short and brief. I'm from Cambodia National Rescue Party Women's Affairs, and we have a subcommittee for foreign affairs, and we've been working, lobbying with Congress and representatives. For example, next week, on the 17th, we have a meeting with District 48. So we've already been working for this for a couple of years now. We passed, last year, there was only one vote short of S3052. So we do have a way that we could share. Thank you so much. បាទបងស្រីគាត់គ្រាន់តែប្រកាសថាគាត់តំណាងឲ្យខាងគណៈបក្សសង្គ្រោះជាតិជាគណៈកម្មការស្ត្រីហើយធ្វើការតស៊ូមតិច្រើនជាមួយនឹងតំណាងរាស្ត្រអាមេរិកគឺប្រតិសមាជិកប្រតិភិអីគាត់មានជាទម្រង់លិខិតដែលអាចសរសេរដើម្បីឲ្យគេស្ដាប់នឹងដែរគាត់អាចចែករំលែកបានអញ្ចឹងនេះគឺជាសារពេលចេញទៅកុំភ្លេចយកលេខទូរស័ព្ទរបស់គាត់ហើយនឹងអាស័យដ្ឋានគាត់ផងបងគាត់អូខេចឹងខ្ញុំជំរាបប្រជុំក្នុងគោរពហើយអរគុណមែនទែនចំពោះសមាគមដែលសេវាកម្ពុជានៅនេះដែលបានធ្វើកិច្ចការហ្នឹងហើយជាពិសេសខ្ញុំក៏អរគុណលោកព្រះរាមខ្ញុំបានស្ដាប់យ៉ាងយកចិត្តទុកដាក់ថាលោកព្រះរាមគាត់ស្គាល់ពីព្រឹត្តិការណ៍គ្រប់បែបយ៉ាងទាំងអស់នៅប្រទេសកម្ពុជាហើយខ្ញុំចាប់អារម្មណ៍មួយត្រង់ដែលខ្ញុំបានឃើញនៅក្នុង
កិច្ចការដែលសមាគមបានធ្វើកន្លងមកនេះខ្ញុំមានសំណួរសួរថាតើព្រឹត្តិការណ៍ថ្ងៃទី5ថ្ងៃទី6 97ដែលយើងទាំងអស់គ្នាបានឃើញហើយថាលោកហ៊ុនសែនមានអំណាចទៅដល់សប្តាហ៍នេះយើងចោទថាគាត់គឺជាអ្នកធ្វើរដ្ឋប្រហារពីព្រោះពេលនោះយើងឃើញព្រឹត្តិការណ៍ដែលក្នុងថ្ងៃ5ថ្ងៃ6មេដឹកនាំដែលស្នេហាជាតិដែលជាមេទាហាននៅក្នុងគណៈបកហ៊ុនស៊ិនប៉ិចដូចជាលោកវិជឿងលោកកៅសម្បត្តិលោកហ៊ូសុកហើយខ្ញុំស្គាល់សិទ្ធិអ្នកដឹកនាំមេធំហ្នឹងគាត់មានគ្រួសាររត់មកទីក្រុងឡង់បិចនេះគឺលោកហ៊ូសុកខ្ញុំស្គាល់តាំងប្រពន្ធគាត់ខ្ញុំស្គាល់តាំងពូគាត់ហើយខ្ញុំក៏មានជាមិត្តភក្តិរបស់លោកចៅសម្បត្តិដែលជាគ្រូតាគាត់ក៏ខ្ញុំជាពូម៉ាក់ខ្ញុំអញ្ចឹងខ្ញុំក៏ចង់ដាក់សំណួរថាតើក្នុងព្រឹត្តិការណ៍ថ្ងៃទី5ទី6ហ្នឹងតើយើងអាចយកព្រឹត្តិការណ៍ហ្នឹងជាបណ្ដឹងសម្រាប់ធ្វើឲ្យអ្នកដែលស្លាប់នៅក្នុងនោះអាចសុខចិត្តដែរបានទេពីព្រោះបើតាមយើងស្ដាប់នៅហេតុការណ៍ទាំងអស់គឺការឆ្នាំ97មនុស្សប្រហែលជា100នាក់ដែលត្រូវស្លាប់នៅក្នុងនោះហើយនេះជាទណ្ឌភាពមួយធ្ងន់ណាស់បើសិនជាយើងមិនយករឿងនឹងយកចិត្តទុកដាក់បំផុតក្នុងការប្តឹងដល់ទៅអង្គការសហប្រជាជាតិពីព្រោះជាការកាត់សម្លាប់ប្រជាជនឯងដើម្បីផ្លែងដើម្បីទាមទារយកអំណាចចឹងខ្ញុំមានសំណួរប៉ុណ្ណឹងទេតើត្រូវការជនរងគ្រោះប្តឹងឬមួយក៏អង្គការសមាគមនេះអាចយកព្រឹត្តិការណ៍យកទៅធ្វើជាព្រឹត្តិការណ៍មួយសម្រាប់ចោទប្រកាន់ទៅលើអំណាចហ៊ុនសែនដែលបានមកដល់សប្តាហ៍នេះបាទសូមអរគុណបាទអរគុណនៅឥឡូវសំណួរចុងក្រោយពីលោកពូតបណាបាទ Thank you. But thank you អរគុណខ្ញុំសូមនិយាយភាសាអង់គ្លេសខ្លះខ្មែរខ្លះចោះណាបកប្រែបាន I want to thank you Brad Adam and Khmoy Devi and everyone that set up this event. You know, I was hoping for that this event's going to encourage us to team up for helping our Cambodian country. But right now I feel hopeless because the straight talks about from Brad, from all of you that now what PPA is not credible that we were hoping for. I don't know you answer right or wrong. And then Brad, yeah, we met each other in early 90s. We played basketball together. And I didn't know you that famous, but I thank you for being my friend. Anyway, I hopeless because we used to do everything to help our Cambodian people to go back and forth. We feel democracy is the best way for us. But right now, we're trying to promote democracy. Even Kam Sokha learned democracy from the United States. Now they arrested him, they jailed him. All of us right now are also in jeopardy right now. We feel restless right now because right now CPP is up to this level. We don't know what to do, Brad. Yesterday or day before yesterday, I went to Hahin restaurant. The owner and the CPP leader, they all combined hand. They said, "Hey, thank you CPP for bringing me the business." And then all the people that trying to fight for democracy, it just not work out right now. What's American government's going to do right now? All these people are coming here again and again promoting communists in this country, especially in Long Beach. And I am fed up with this. I'm with Mr. Sarun. You support microphone, defend, no 7 January. I've been along with it. But now 7 Makara right now, wow, 500 people, no problem. They have money, they have everything, they come here, they do everything. And we are the people fighting for democracy. What are we going to do, Brad? We're restless right now. We feel restless. We feel no hope. We want to have something to hope for. Okay? That's one thing I like you to have. And I like to know, can you as an American, we are American, I've been American for 45 years. I like to see what can we do. Right now, the UN, you said, don't depend on UN too much.
That's right, because you on your own word, you said UN is a failure, right? You said that earlier. You said UN has given us no hope. So who do we depend on? American government, we try to see the resolution for something, 473, 473, nothing ever passed. Because of the Hun Sen government has money, they go lobby the Capitol Hill for all this thing here. And we are the regular people, we have no money to lobby. So please, give us some bright light. What can we do? Our people right now stay, we can't even go back to our country like it used to be. Okay, I used to fly free over there from 1997 on back and forth, but now every time we want to go to Cambodia, we have to ask permission. All the CPP, oh, you go through me, I have people wait for you in Po Chon Tong, bring you in. And over here, people, the regular people, we go there. Oh, you're gonna get you are in a blacklist, huh? They better check your list right now. That's how they are threatening us. So I want you to know this is a real thing. Long Beach is a big city. They are right now everywhere. So American government need to do something because this is between the communists and the democracy people. We unlearn democracy the right way, but we're trying to promote in Cambodia. But now the communists right now chasing us away. Should we call the Hun Sen government is a communist or we just a hybrid communist? What should we call? Can you give us that highlight? Yeah, I want to say thank you. Okay, sorry. All right. អរគុណលោកពូឥឡូវនេះដោយសារតែ Brad ហើយនឹងវាគ្មិនរបស់យើងបានជ្រាបសំណួររបស់លោកពូហើយតាក់ទងនឹងរឿងតើយើងធ្វើអីទៀតបើយើងអាចជិះនឹងស្ថាប័នអង្គការសហប្រជាជាតិឥឡូវហ្នឹងខាងពួកកុម្មុយនីសគណៈបកកាន់អំណាចហ្នឹងមកហៀកែងដល់ក្រុងឡុងបិចរបស់យើងសឹងថាកម្ចាយអ្នកប្រជាធិបតេយ្យទៅទៀតតែយើងដោះស្រាយយ៉ាងម៉េចមានក្តីសង្ឃឹមអីតទៅទៀតតែយ៉ាងណាខ្ញុំមាន I'm going to summarize the two main questions one from Zoom ហើយសូមអធិស្ឋានបងប្អូនតាមប្រព័ន្ធ Zoom សំណួរច្រើនពេកខ្ញុំមានសំណួរមួយពីតាំងចិន្តាដែលសួរស្រដៀងគ្នានឹងសំណួររបស់បងវាសនាដែលខ្ញុំនឹងសង្ខេបហើយនឹងប្រាប់ទៅវាមិនយើងថាឆ្លើយយ៉ាងម៉េច The question from Tang Chanda is the same as the question from the gentleman back there. It's about the killing, the coup that happened in 1997, 1997, the 5-6 July 1997, when several like key people like were killed. Right? Brad, this question also goes all the way to Terry because you're leading this organization to save Cambodia. What can you do to kind of hold the Hun Sen government accountable even for the facts that they have killed a lot of people and they're still walking free, you know, like they get away with the crimes. So what can we do to kind of serve justice for those who lost their lives by these brutalities? I would like to, the gentleman with glasses that looks like a Hollywood star. I didn't know if you were replying. That was a phenomenal question because I didn't even get to even touch about, I felt like we didn't even touch about really the main things that for the community get involved in. So like I said, the UN has opened the door for the Khmer community to get involved. And they are asking for information because Cambodia is under review every 4 years, specifically for the Human Rights Council. So by September 23rd, 2022, what year are we in? 2023, we have a submission. So you asked, can you make submissions through a nonprofit or individual? It's best to make the submission, these types of questions, these types of research through an organization. And you can always, through Sayla, raise your hand for me. Thank you. So Sayla's, she is running the Khmer Urgent Action Network, which is the templates that you asked for. How do we strengthen our voices in when we write to a congressman or a senator or a member state? But
when we submit that information, we have lawyers that are already working with us to help strengthen all that information that you have. So when you go, you can just connect with Sailor with your information, and you have additional info. It's something that we can work with, and it's also a way for you to also work closely with the UN as well. As for the other question, once again, I'm going to repeat this again. It's up to you. So, he really expressed his frustration, but he's expressing his frustration to the wrong people. And what we're doing is that we're creating a foundation for you, including people that can strategically write it for you so that you can express it in a way that will actually get something going. So you can actually make progress. So once again, connect with Sailor again. So what I'm saying is that there is hope. There is hope, but there's opportunities. We need to just, there is plenty of opportunity. I see opportunity. You see opportunity? I see a lot. I think so much that I choose my, like really, so much of a they can come out, right? So I mean, some of the people I work with from Karat, right? Some back from Sons and Daughters. You guys have worked with me, and I know that we need to end this, but I would like to have at least say 2 of them answer the question. How do you feel when you're working? Do you feel that it's self-empowered? Do you feel that you are making progress? Do you feel that your views is different from what it was before? And if that is the case, then it's the same for everybody. I see blue. I don't know why. I want you to see the blue with me. I could really bright, but you have to be willing to work. You have to be willing to ask the right questions and stop looking at it in a way that I'm hopeless. I'm not hopeless. I have plenty of hope. And I'm not saying that because I'm young, because I've been working with the UN for a long time. I've been surrounded by people that are very qualified for this job. So there is opportunity. I'm going to leave this at that, and we can also discuss like, you know. បាទយើងនឹងចិត្តបិទមិនទាន់បិទកម្មវិធីទេយើងនៅសល់ដែលយើងទៅបំបែកជាក្រុមនៅក្នុងការដែលនិយាយអំពីការសរសេរលិខិតសង្ខេបអ្វីដែលទេវីចង់មានប្រសាសន៍មិញតាក់ទងនឹងរឿងបងប្អូនខ្មែរយើងដូចថាមានអារម្មណ៍តែសាររឿងដោយអស់សង្ឃឹមដោយលោកពូតបណាមានប្រសាសន៍ទេវីថាចំពោះគាត់សង្ឃឹមនៅតែមានហើយមានច្រើនទៅទៀតដោយសារតែពន្លឺគឺឃើញច្បាស់ការងារច្រើនរហូតដល់ឈឺក្បាលធ្វើមិនអស់សំខាន់អ្វីដែលយើងត្រូវធ្វើនេះគឺមានយន្តការនៅក្របខ័ណ្ឌអន្តរជាតិច្រើនដែលយើងអាចនឹងឲ្យសម្លេងរបស់យើងឮគ្រាន់តែថាតើយើងទាំងអស់គ្នាស្រស់គ្នាឬយ៉ាងណាដើម្បីឲ្យសម្លេងយើងនឹងឮអញ្ចឹងហើយបានតែយើងត្រៀមចំឲ្យរៀបចំឲ្យមានជាលិខិតបទដ្ឋានកតិយុត្តអីត្រឹមត្រូវអីអញ្ចឹងហើយមានយើងជួយដូចជាខាងសិលាគាត់មានជាគំរូនៅក្នុងការសរសេរលិខិតយ៉ាងម៉េចអីហ្នឹងជួយចែកផ្សព្វផ្សាយឲ្យបងប្អូនបានដឹងផងដូច្នេះឱកាសរបស់យើងសម្រាប់សហគមន៍អន្តរជាតិគេបើកច្រកឲ្យយើងនៅក្នុងការដែលប្រាប់អំពីបញ្ហារបស់យើងអញ្ចឹងសេចក្តីសង្ឃឹមនេះកុំទាន់អស់ព្រោះដោយសារអ្វីដែលបងប្អូនកំពុងតែនិយាយអំពីបញ្ហាដែលកំពុងតែមួម៉ៅក្តៅក្រហាយចិត្តថាបញ្ហាអត់មានអីដោះស្រាយហ្នឹងមកស្រែកដាក់ពួកយើងខ្ញុំហ្នឹងគឺសុទ្ធតែអ្នករកបើស្រែកដាក់ឲ្យខ្ញុំមកខ្លាំងអ្នកបកប្រែយើងសុទ្ធតែមកចង់ស្រែករកបញ្ហាហ្នឹងដូចគ្នាអញ្ចឹងបានន័យថាយើងមានបញ្ហាឥឡូវយើងមានយន្តការនៅក្នុងការដោះស្រាយបញ្ហាហ្នឹងហើយឲ្យតែយើងស្រស់គ្នានេះជាទម្រង់នៃគេហៅការបដិញ្ញាតស៊ូមតិរបស់សហគមន៍ខ្មែរអញ្ចឹងបងប្អូនអាចសរសេរជាឈ្មោះមកយើងចុះហត្ថលេខាយើងនិយាយថាយើងបដិញ្ញាចង់ឲ្យយន្តការណាដោះស្រាយរឿងយើងដោយបញ្ហាអីដែលយើងទាមទារយើងស្រស់គ្នាពីពេលនេះទៅយើងអាចធ្វើបានអានេះជាអ្វីដែលជាការសង្ឃឹមរបស់ពួកគាត់យើងធ្វើដែលមានយន្តការស្រាប់បែបនេះជាងការដែលយើងថាយើងមានបញ្ហាយើងរកអ្នកណាយន្តការអ្វីជួយមិនបាននេះអ្វីដែលពួកគាត់ចង់ថាយើងមានសង្ឃឹមយើងមានពន្លឺបាទ ចង់ក្រោយបានទេក៏រេខ្ញុំអាចឆ្លើយបន្តិចសួរបន្តិចខ្ញុំចង់បញ្ជាក់តើអានេះសំណួរខ្ញុំនឹងអាចចាក់បញ្ចូលបានដែរអត់
មួយក៏ត្រូវការសម័យខ្លួនដែលជាគ្រួសារអ្នកស្លាប់នឹងស្អាតស្ដឹង actually Tevi, I think you mentioned a little bit already about like the crime committed back in the 1997 because he has known a lot of individual like families who loved one been killed, but can they submit the form like the facts for the investigation in like as individual person or which body that can really help them with it, like what mechanism in place to help them? So first of all, I would like to talk to you afterwards about this. I was living there in 1997. I did investigations for the United Nations. I had the unfortunate experience of digging up a lot of dead bodies. As you know, a lot of people were handcuffed, blindfolded, clothes were taken off, and shot in the head. This was a campaign of attempting to destroy and wipe out the Hun Sen military leadership, including I mentioned Chow Sambat and Sok, and I think a lot of us knew them, and those are very grave crimes that we documented. And if you look at the UN website, there some of the reports that I and my colleagues wrote are still there, and they're translated into Khmer. So that information is all available on the United Nations Office of High Commissioner of Human Rights website. The forum for filing those kinds of complaints would be either the ICC, but that's a complicated thing to go to the National Criminal Court, and I don't recommend it. I can explain to you why, but the main reason is those crimes were committed before the ICC was created, so they have no jurisdiction. Or you can take these to the Human Rights Committee of the United Nations, which monitors implementation of the International Covenant on Civil and Political Rights, which Cambodia has signed and ratified. So it's part of Cambodian law. The challenge for all of these things is that these are what are called, basically cold cases. And you guys probably all watch these TV shows. These are cold cases as far as the United Nations is concerned. And to get the United Nations interested, you'll need to connect them to the present. So if you want these old cases to be considered, document what's happening now and draw a direct line of showing the same perpetrators. That'll be the connection. If you can show the same perpetrators, then you can get an audience. Otherwise, I don't think you have much to say. អរគុណឆ្លើយតបទៅនឹងកង្វល់របស់បងវាសនាដែលសួរថាតើយើងដោះស្រាយយ៉ាងម៉េចនៅពេលដែលមានជនរងគ្រោះគ្រួសារស្លាប់យ៉ាងអណយធមទាំងអយុត្តិធម៌ហើយមិនមានការចាប់ឲ្យរដ្ឋាភិបាលទទួលខុសត្រូវ Brad Adams លោកថាយើងមានយន្តការដោះស្រាយប៉ុន្តែនឹងចង់ជជែកជាមួយនឹងបងវាសនានៅក្រោយពិធីនេះព្រោះថាតើចង់ជជែកបន្ថែមអំពីអង្គហេតុនិងអ្វីដែលគាត់លើកឡើងតែយន្តការជាបុគ្គលគាត់មិនបានលើកទឹកចិត្តទេគាត់និយាយអំពីក្របខ័ណ្ឌអង្គការសហប្រជាជាតិក៏មានគេហៅថាគណៈកម្មាធិការសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិដែលគេដោះស្រាយរឿងបញ្ហារំលោភបំពាននឹងដែរយើងអាចសរសេរចងក្រងជាអត្ថបទព្រោះខាងអង្គការសិទ្ធិមនុស្សរបស់លោក Brad Adams កាលពីមុនហ្នឹងកាលឆ្នាំ97ហ្នឹងគឺអង្គការសិទ្ធិមនុស្សនៅស៊ើបអង្កេតផ្ទាល់ហ្មងអ្នកស្លាប់ប្រមាណហ្នឹងលោក Brad Adams ខ្លួនឯងជាអ្នកតកាយសាកសពទៅទៀតមានចងក្រងនៅ website របស់ UN ហ្នឹងតែឧត្តមក្រុមប្រឹក្សាឧត្តមស្នងការសិទ្ធិមនុស្សអង្គការសហប្រជាជាតិប្រចាំនៅកម្ពុជាហ្នឹងក៏មានជាចងក្រងឥឡូវបកប្រែជាភាសាខ្មែរទៀតអង្គហេតុដែលកើតឡើងហ្នឹងអត់ទាន់រលុបបាត់ទៅណាគាត់ថារឿងនេះគឺជាសំណុំរឿងចាស់បន្តិចយន្តការសំណុំរឿងចាស់យើងអាចនឹងរុះរើសាររើវាបានតើតែមានរឿងណាថ្មីហើយវាមានទំនាក់ទំនងផ្សារភ្ជាប់ទៅនឹងជនដៃដល់ដដែលប្រព្រឹត្តបទល្មើសថ្មីតែវាមានពាក់ព័ន្ធគ្នាទៅរឿងចាស់ហ្នឹងចឹងដើម្បីយកមកឲ្យគេចាប់អារម្មណ៍ប៉ុន្តែបើយើងទៅកកាយរឿងចាស់ដែលវាត្រជាក់ល្ហឹមវាអាចនឹងត្រូវការពេលយូរឬក៏លំបាកដែរហើយយន្តការតុលាការព្រហ្មទណ្ឌអន្តរជាតិឬ ICC វាស្មុគស្មាញលោក Brad Adams ថាមិនប្រាប់ថាហេតុអីកុំគួរទៅផ្លូវហ្នឹងទេគ្រាន់តែថាវាស្មុគស្មាញដោយសារអីគេមានបែបផែនមានយុត្តាធិការគេថានៅពេលដែលបាត់ល្មើសដែលកើតមុននឹងតុលាការនឹងបង្កើតឡើងអញ្ចឹងយើងមិនអាចទៅផ្ដំទាទោសជនល្មើសដែលប្រព្រឹត្ត
បាត់ល្មើសដែលមុននឹងដែនសមត្ថកិច្ចតុលាការឯប្រកាសអញ្ចឹងអាហ្នឹងវាស្មុគស្មាញបន្តិចអញ្ចឹងយន្តការដែលមានស្រាប់ហ្នឹងគឺចងក្រងឯកសារហ្នឹងតាក់ទងនៅក្នុងអង្គការសហប្រជាជាតិនិងគណៈកម្មការសិទ្ធិមនុស្សហើយលោកថាចង់ជជែកជាមួយនឹងបងវាសនាបន្ថែមទៅពីនេះបាយឡើយ yeah Okay, and two more points on this. So if you want to pursue this, the best place is a domestic court somewhere. There's no international court for you to pursue this. So at the UN, you can get the Human Rights Committee to look at it and make findings, but they're not a court. If you want a court to look at it, you need to find a country. So, for instance, you've heard that the French court has taken up the grenade attack against Sam Rainsy in 1997. I was the main witness in it. If you're a witness to something or you know something, you might be able to get a court to look into that. I went to Paris. I gave my evidence to the judge, and that's why the judge gave the order for Hun Sen to be arrested. But he has diplomatic immunity, so they didn't arrest him. But they did have an order for Heng Guangheng to be arrested, and that order is still out there. So there are possibilities. These cases are not over unless we give up on them. I just want to talk to my basketball friend because when I was in Cambodia, we started the first Cambodia basketball league after the Khmer Rouge, and it was a lot of fun, and I really enjoyed it. First, we played at the Olympic Stadium, then we played at the school. We had uniforms, we had referees. It was great. So I just want to recognize that there's a lot of trauma here, and we should not act like the past doesn't matter or it's not related to the future. But I think what Tavy is saying, which I agree with, is yes, you've all been affected in some way by what happened in Cambodia. I mean, I'm a foreigner and I've been affected. I can only imagine how much you've been affected. But you have to balance that. You have to deal with that, like we all do in our own personal ways, and still turn it and look forward and try to use whatever your feelings are as much as you can. And everyone's going to have a different capacity. Some people are just like, I don't want to. There are people who aren't here because they don't want to think about this. And that's fine and understandable. But you are here. You all care. And we just need to find a way to like talk about the past but not get stuck in it. And find ways to go forward. And to your question, give you some hope. Look, I've been doing this work for 30 years. I wake up every day trying to think of a new strategy to change something. That's the way I process it. And there are lots of opportunities. Tavy isn't mentioning some, there's many others. And I'll just say to your community, Hun Sen is going to die someday, or he's going to get shot in the back by somebody. It's going to be a Prigozhin kind of thing with people. I am not calling it. That's not how I believe in nonviolence. So you can have your own views. I'm just saying that could happen. And you need to be prepared as a community to make sure that the next regime isn't just as bad as this. There's a lot of things you can do to try to put in place the kind of systems and institutions that matter. So civil society is going to be a big part of any future Cambodia. And you guys can be the heart of it. That's why I brought up youth. We need younger Cambodians to be involved because Hun Sen will go someday. And I'll be happy when that happens. You will too, more than me. But if we just get the next person who tries to run the same system, big deal, right? Because it's not just Hun Sen. Yeah, he's the worst of them all. But there's a lot of people keeping him in power who would like the same system to continue. And so that's something to wake up every day to work for. I mean, that may be the most important thing you can do, is to try to make sure that this horrible kleptocracy, this murderous kleptocracy doesn't repeat itself. Wow. Well, yeah, Brother Adam, one question real quick that you haven't answered me. Would you consider Hun Sen government is the communist government, hybrid government, or just a normal government? Can you, your own word? This is part of looking forward. It doesn't matter. Pardon me? The word communism doesn't matter. And I'll tell you why. There are dictatorships of all kinds around the world. Yes, the cell system of the CPP still exists. That's a communist structure.
And if we say it doesn't exist, we're intentionally denying reality. Of course it does. That they still organize themselves in that way. But so do non-communist dictatorships. Right? Hun Sen is a capitalist. So is Xi Jinping, right? They're not real communists. They want to be in power because they like being in power. And by the way, they like being really rich. So this old Cold War kind of thing, communist, I think it doesn't matter. You have people who are in power illegitimately, who want to stay in power, who are making a lot of money. Hun Sen is a billionaire. That's just shocking in a country as poor as Cambodia. So he's clearly a capitalist as well as a dictator. If you want to call him a communist, great. But if you don't want to call him a communist, fine. It doesn't answer any questions whether they're communist or not. Thank you for clearing that. អូខេអរគុណច្រើនណាស់ពុកម៉ែបងប្អូនដោយសារតែពេលវេលាយើងនឹងវាខើចណាស់ទៅហើយសូមអរគុណពុកម៉ែបងបាទ Thank you Brad Adam ខ្ញុំចង់សួរថាចេះបើសិនជាខ្មែរទាំងអស់ហ្នឹងនៅស្រុកខ្មែរពេលដែលយកដីយកធ្លីហ្នឹងទៅគេទ្រាំមកបានដល់ហើយគេដុតគេដេញយួនដូចកាលពីឆ្នាំ 1970 តើអង្គការសហជីវជាតិនិងអាមេរិកមានប្រតិកម្មយ៉ាងណាអូខេអរគុណ we don't have to go into detail about it because the reason is all of this information is why we're going to get involved in September, because all these questions, all of these topics that we're going to bring up is we're preparing from now all the way to September, so we can talk about it afterwards, okay? បាទខ្ញុំសូមអធិស្ឋានដែរដោយសារតែបើយើងមានពេលវេលារហូតដល់កដាលអាទិត្យយើងអាចនិយាយបានតែអ្នកបកប្រែធ្លាក់ភ្នែកឥឡូវហ្នឹងអត់ដឹងថាតាំងពីម៉ោង 12 ម៉ោងដូចយើងខ្វាង10 ឥឡូវនេះគឺថានិយាយទៅដូចអត់ដឹងនិយាយអីខ្ញុំសង្ខេបទៅក្រោយពីប្រាដាប់ក៏ចង់និយាយថានៅតែអាចមានសង្ឃឹមជាពិសេសដូចគាត់និយាយពីរឿងយុវជនដែលឲ្យយើងយុវជននឹងចូលរួមឲ្យបានច្រើនព្រោះលោកហ៊ុនសែនអត់មានជីវិតអមតៈទេថ្ងៃណាមួយគាត់នឹងទទួលមរណភាពតែហើយអញ្ចឹងយើងត្រៀមខ្លួនត្រៀមចិត្តត្រៀមកាយទៅតើនឹងយើងមានយុវជនមានអីនឹងធ្វើកិច្ចការងារនឹងបន្តព្រោះគ្មាននរណារស់នៅបានដល់ចាស់សក់ទេដូច្នេះអានេះសង្ខេបតែប៉ុណ្ណឹងហើយព្រឹត្តិការណ៍របស់យើងខ្ញុំសូមឆ្លាស់ត្រឹមប៉ុណ្នេះនឹងក្នុងការសួរឆ្លើយយើងមានកម្មវិធីបន្ទាប់ទៀតនេះប្រហែលជាកន្លះម៉ោងទៀតនេះដោយសារតែខាងសេឡាដូចនឹង TV គឺមានតកតងនឹងទម្រង់ឬក៏លិខិតដែលយើងត្រូវសរសេរយ៉ាងម៉េចយើងផ្ញើយ៉ាងម៉េចយើងមានពាក្យពេចន៍យ៉ាងម៉េចយើងនឹងបំបែកជាទៅមានតុកដែលយើងនៅខាងក្រៅពីនិងក្នុងទីនេះពួកគាត់នឹងជួយផ្ដល់ជាអាវ៉ាត់យោបល់អីហ្នឹងដូច្នេះនៅក្នុងប្រព័ន្ធ Zoom ក៏យើងមានអ្នកសម្របសម្រួលកិច្ចការងារនេះដែរហ្នឹងហើយចុងក្រោយគឺយើងមានលោកសម្បត្តិដែលជាស្ថាបនិករបស់អង្គការកុលបុត្រកុលតាខ្មែរហ្នឹងគាត់នឹងមានសារដើម្បីបិទពិធីរបស់យើងដែលតែយ៉ាងណាមុននឹងបិទពិធីហ្នឹងក៏ខ្ញុំអរគុណបងប្អូនទាំងអស់យ៉ាងជ្រាលជ្រៅណាស់មើល 3-4 ម៉ោងហើយនៅតែមានភាពស្វាហាប់នៅតែចង់សួរថែមទៀតអ្នកបកប្រែធ្លាក់ផ្នែកតាណាមិនខ្វល់និយាយលេងទេខ្ញុំរីករាយបាទរីករាយនឹងជួយសម្រាប់ស្រួលព្រោះខ្ញុំសប្បាយចិត្តឃើញបងប្អូនមកពីខាលឬកិច្ចការពិធីជាតិរបស់យើងមិនខ្វល់ថាអ្នកណាខ្វល់ពីយើងដូច្នេះអរគុណបាទសូមផ្លាស់ខ្ញុំពិតជាបានដើម្បីឲ្យពួកគាត់នឹងពង្រឹងឲ្យបន្ថែមទៀតបាទ ថ្ងៃនេះសួរថាតើយើងមកនេះដើម្បីអីហើយខ្ញុំយល់ថាអ្វីដែលយើងមានការមិនសប្បាយចិត្តដូចជាបងសេបណាអីមានប្រការចឹងខ្ញុំយល់ថាក្តីអស់សង្ឃឹមហ្នឹងគឺយើងទាំងអស់គ្នាមានអារម្មណ៍ចឹងឯងតែមិនមែនទេ
នៅពេលដែលយើងមកថ្ងៃនេះគឺយើងមានសេចក្តី Well, there's tables all over the concourse, but that's the one you go to. They'll give you a wristband, tell you how it's going to work out. We're going to take just a few moments to get those packets filled out, get them turned in, and we'll make sure that you get them. And thank you so much, Los Angeles, for making us feel at home. And thank you for helping us make an impact in lives outside of this room. We'll see you very soon. Give you a couple minutes to fill those out. We'll be back with Maverick City and Kirk Franklin. ទីមួយគឺច្បាប់ខាង democracy for Cambodia តែសួរថាតើច្បាប់ផ្សេងយើងបានចេញទៅរដ្ឋាភិបាលអាមេរិកទីអាមេរិកបានចាប់បានចេញហើយក៏ប៉ុន្តែបញ្ហាគឺខ្មែរខ្លួនឯងនេះតើយើងជាប្រជាជនខ្មែរនេះតើយើងបានធ្វើអីខ្លះសម្រាប់ប្រទេសជាតិយើងតែយើងបានជួយគ្រប់គ្រងគណៈបកដែលគេខំធ្វើការដើម្បីតុកញ៉ាត់ទៅអីហ្នឹងឬអត់នេះជាសំណួរមួយដែលយើងត្រូវឆ្លើយឆ្លើយខ្ញុំឃើញបងប្អូនយើងចង់បានតែអ្វីដែលចង់បាននោះគឺมันអាចដេកតាមអំពីហើយมันអាចធ្វើបានទេគឺយើងមានសង្ឃឹមឥឡូវហ្នឹងគេយកdemocracy act ហ្នឹងត្រឡប់មកវិញដើម្បីឲ្យផ្ដល់ឱកាសខ្មែរយើងនឹងជាលើកទី2ថាតើយើងមានសមត្ថភាពហើយយើងចង់ស្ម័គ្រចិត្តថាធ្វើច្បាប់ហ្នឹងឲ្យកើតនៅពេលដែលច្បាប់ហ្នឹងកើតឡើងណានៅពេលដែលច្បាប់ហ្នឹងអាចចុះអនុម័តដោយរដ្ឋាភិបាលលោក Biden មកឬក៏រដ្ឋាភិបាលនៅខាងក្រោយហ្នឹងគឺយើងអាចដោះស្រាយបញ្ហាហ្នឹងបានចំណុចមួយទៀតគឺគេកំពុងតែបង្កើតហៅ transnational repression គឺយើងអាចយកសេចក្តីដែលគេចង់ចោទប្រកាន់យើងឬក៏គេចង់ថាបើនៅពេលដែលយើងធ្វើកិច្ចការសកម្មភាពដើម្បីលទ្ធិប្រជាធិបតេយ្យនេះណាហើយគេយករបាយការណ៍ហ្នឹងទៅប្តឹងយើងឬក៏គេគំរាមកំហែងយើងជាបុគ្គលដែលជាពលរដ្ឋខ្មែរនេះយើងអាចមានសិទ្ធិទៅប្តឹងរដ្ឋាភិបាលអាមេរិកទៅប្តឹងជាមួយនឹងស្ថាប័ននានាដែលមានសមត្ថកិច្ចដល់ឲ្យយើងមានសេចក្តីសង្ឃឹមបាទនៅថ្ងៃនេះយើងមកជុំគ្នានៅថ្ងៃនេះគឺខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាថាយើងមានសេចក្តីសង្ឃឹមមួយហើយយើងមានគោលដៅយើងច្បាស់ក្នុងការដែលយើងធ្វើកិច្ចការនេះទី1យើងបង្រួមស្ថាប័នថ្មីកម្លាំង3ដែលរួមគ្នាទី1គឺកម្លាំងអ្នកនយោបាយទី2គឺកម្លាំងសង្គមស៊ីវិលទី3គឺកម្លាំងមហាជនដែលយើងបានដេកយូរហើយយើងអត់ដែរក្រោកយើងព្រមនឹងអង្គុយថាអូអង្គការសហប្រជាជាតិជួយយើងអូសហរដ្ឋអាមេរិកជួយយើងតែសួរខ្លួនឯងថាchúngបានធ្វើអីខ្លះគេបានធ្វើហើយគណៈបកនយោបាយគេធ្វើហើយអង្គការសង្គមស៊ីវិលគេធ្វើហើយដូច្នេះថ្ងៃនេះខ្ញុំសូមបងប្អូនទាំងអស់ដែលជាប្រជាពលរដ្ឋខ្មែរនេះទូទាំងពិភពលោកដើម្បីដោះស្រាយបញ្ហាខ្មែរគឺមានតែខ្មែរទេជាម្ចាស់ប្រទេសមានតែខ្មែរទេជាមានអំណាចដើម្បីគ្រប់គ្រងស្ថានភាពនេះយើងក្រោកទាំងអស់គ្នាដើម្បីសាមគ្គីគ្នាគៀកកគ្នាដើម្បីតតាំងជាមួយនឹងរបបប្រជាការនេះហើយខ្ញុំជឿថាយើងអាចធ្វើបានបាទឡោះហើយថ្ងៃនេះអ្វីដែលខាងសមាគមសហគមន៍សេកម្ពុជាហើយនឹងខាងនយោបាយគឺបានរៀបចំឲ្យយើងគឺយើងធ្វើអ្វីក៏ដោយបើយើងមិនចេញប្រតិកម្មអីសោះមានហេតុការណ៍ដែលអង្គការសហប្រជាជាតិព្រមមកជួយយើងវិញនៅក្នុង timeline ខ្ញុំសូមដាក់ timeline ទេដោយសារពេលវេលាខ្លីពេកអត់ទេគឺយើងចាប់ផ្ដើមធ្វើសកម្មភាពហ្នឹងតាំងពី2020មកហើយបន្ទាប់មករហូតមកដល់តែកម្មវិធីដែលយើងធ្វើការហ្នឹងយើងធ្វើការ1 2 3 4 5 6 7 8សកម្មភាពបាទអានេះដោយសារខ្ញុំអត់មានពេលទេព្រោះយើងមានកិច្ចការខ្លះទៀតគឺខ្ញុំចង់ជម្រាបថាក្រោយពីសកម្មភាពដែលយើងធ្វើការទាំងអស់ហ្នឹងធ្វើឲ្យចំណាប់អង្គការសហប្រជាជាតិចេញរបាយការណ៍ម្ដងហើយម្ដងទៀតប្រាប់ថាគេមិនទទួលស្គាល់រដ្ឋាភិបាលខ្មែរគេមិនទទួលស្គាល់ការបោះឆ្នោតហ្នឹងទេតែខ្មែរយើងថាបើគេធ្វើហើយយើងមិនបាច់ចាំធ្វើទេមិនមែនទេគេចង់ឲ្យម្ចាស់ប្រទេសម្ចាស់បញ្ហាហ្នឹងឧបមាថាយើងជាអ្នកជំងឺយើងទៅរកដុកទ័រហើយបើយើងមិនទៅរកដុកទ័រប្រាប់គេថាយើងមានជំងឺផងយើងនាំប្រដេកនៅផ្ទះយើងថាអូខ្ញុំឈឺគង់តែមានថ្ងៃណាមួយដុកទ័រមកព្យាបាលក៏អត់ទេកម្មភាពទៅដែលយើងត្រូវធ្វើអ្វីដែលយើងចង់បានគឺយើងត្រូវតែធ្វើខ្លួនឯងបាទចាប់ពីថ្ងៃនេះទៅខ្ញុំសូមបងប្អូនទាំងអស់ទូទាំងពិភពលោកខ្មែរយើងក៏ដោយនៅទីណាក៏ដោយតែយើងមានក្តីសង្ឃឹមបើយើងតាំងខ្លួនថាយើងជាម្ចាស់បញ្ហាយើងត្រូវតែតស៊ូទាំងអស់គ្នាដើម្បីស្វែងរកដំណោះស្រាយនេះហើយយើងពិតជាមានដើម្បីបញ្ជាក់ថាអ្នកខ្លះគេសួរថាអូធ្វើតណ្ដែដែរហ្នឹងការប្រជុំហ្នឹងខ្ញុំឃើញប្រជុំឲ្យនាំគ្នាត្រឡប់ទៅផ្ទះវិញមិនមែនទេពេលនេះយើងអត់ធ្វើអញ្ចឹងយើងមានចក្ខុវិស័យយើងច្បាស់លាស់យើងមានរចនាសម្ព័ន្ធយើងច្បាស់លាស់ដែលយើងអាចប្រមូលលិខិតផ្សេងដែលខាង
សង្គមស៊ីវិលយើងបានចាប់ផ្ដើមនឹងគឺយើងមានរបៀបក្នុងការយើងធ្វើការដូចទេវីបានមានប្រសាសន៍ចឹងដើម្បីចង់ឲ្យមានប្រសិទ្ធភាពយើងមិនមែនចុះហត្ថការរួមគ្នាទេសម្បត្តិនីមួយគឺសម្រាប់បងប្អូនយើងទាំងអស់ម្នាក់នឹងចុះនៅពេលដែលយើងចាប់ផ្ដើមបញ្ជូនអាសម្បត្តិឬក៏សារនឹងទៅច្រើននៅពេលតែមួយហ្នឹងធ្វើឲ្យរដ្ឋាភិបាលឬក៏អង្គការសហជីវនឹងចាប់អារម្មណ៍នេះជាចំណុចមួយទៀតគឺយើងចង់រៀបចំថាយើងមានឆន្ទៈនឹងគោលការណ៍យើងច្បាស់លាស់យើងមាន agenda ដែលយើងធ្វើសម្របទៅតាមអង្គការសហជីវជាតិដែលដាក់ឲ្យយើងនៅថ្ងៃនេះគឺអ្វីដែលយើងមកជួបយើងដើម្បីរៀបចំគម្រោងមួយថានៅខែ9ថ្ងៃទី23នេះគឺយើងត្រូវតែទាំងអស់គ្នាប្រមូលពាក្យបណ្ដឹងទាំងអស់ដែលយើងទាំងមានទាំងប្រមាណនេះទៅចុះឈ្មោះជាមួយនឹងអង្គការសហជីវជាតិដើម្បីស្វែងរកដំណោះស្រាយឲ្យខ្មែរយើងមានខ្ញុំជឿថា$23នៅមានប្រសិទ្ធភាពឡើយបើ$23មិនមានប្រសិទ្ធភាពទេណាអង្គការសហជីវជាតិក្តីសហរដ្ឋអាមេរិកក្តីមិនមែនរំលឹកឲ្យរដ្ឋាភិបាលភ្នំពេញឬក៏ម្ចាស់សាតល័យទាំងអស់ហ្នឹងដើម្បីងាកមករក$23តើយើងដោះស្រាយយ៉ាងម៉េចអូខេ$23មាន3ចំណុចដែលខ្ញុំកត់សម្គាល់ហើយខ្ញុំជឿថាបងប្អូនទាំងអស់គ្នានឹងគិតដូចខ្ញុំចឹងដែរទី1គឺជ្រាបចំឲ្យប្រទេសខ្មែរយើងមានលទ្ធិប្រជាធិបតេយ្យសេរីពហុបកទោះថាប្រទេសខ្មែរយើងសប្តាហ៍ថ្ងៃហ្នឹងមានគោលការណ៍អីមានលទ្ធិប្រជាធិបតេយ្យដែរអត់ទេមិនចឹងគម្រោងការទី2គឺគោលការណ៍ដែលគេបានធានាមិនមែនសន្យាទេគឺគេធានាថាឲ្យប្រទេសខ្មែរយើងមានអព្យាក្រៃភាពបូរណភាពទឹកដីដែលมันអាចរំលោភបំពានបានហើយនឹងមានឯករាជ្យភាពជាតិទោះថាខ្មែរយើងមាននៅអត់ហើយទី3គឺការស្ដារប្រទេសខ្មែរយើងពីធានាថានឹងជួយស្ដារសេដ្ឋកិច្ចខ្មែរយើងឲ្យមានភាពរុងរឿងខ្មែរយើងជួយរបៀបម៉េចតាំងពីខ្មែរយើងបានដៃលាតេរហូតដល់ខ្មែរយើងចំពោះពីបងតតែយើងគិតយ៉ាងម៉េចដូច្នេះហើយយើងនឹងយកបណ្ដឹងយើងនេះទៅតបជាមួយនឹងអង្គការសហជីវជាតិនៅខែ4 2024យើងចង់ឲ្យអ្នកទាំងអស់គ្នាដែលមានចុះហត្ថលេខានឹងទាំងអស់ហ្នឹងរាប់បញ្ចូលជាមួយនឹងលោកហ៊ុនសែនដែរដើម្បីដោះស្រាយបញ្ហាហ្នឹងយើងអត់អាចទទួលយកបានចំណុចមួយទៀតហេតុអីបានជាយើងមកធ្វើនៅថ្ងៃនេះមិនធ្វើនៅក្រៅពីការបោះឆ្នោតព្រោះយើងគិតថាអាណត្តិរបស់លោកហ៊ុនសែនចប់ហើយនៅថ្ងៃទី23នេះគឺចប់ហើយតើយើងជាប្រជាជនជាខ្មែរនេះយើងមានសិទ្ធិជ្រើសរើសអ្នកដឹកនាំអ្នកតំណាងយើងសម្រាប់អាណត្តិក្រោយពេលនេះយើងនាំគ្នាបដិសេធថាយើងមិនទទួលស្គាល់រដ្ឋាភិបាលក្រុងភ្នំពេញដែលអស់អាណត្តិនេះហើយទេហើយបងប្អូនទាំងអស់គ្នាក្រោកឈរទាំងអស់គ្នាហើយបដិសេធមិនទទួលស្គាល់រដ្ឋាភិបាលនឹងឈប់ធ្វើជាតំណាងយើងជាម្ចាស់ប្រទេសខ្មែរយើងជាម្ចាស់ប្រទេសហើយខ្ញុំជឿថានេះជាក្តីសង្ឃឹមមួយដែលបងប្អូនយើងគួរតែធ្វើបើយើងតំណាងរដ្ឋាភិបាលមួយក្នុងកំឡុង5ឆ្នាំឬក៏4ឆ្នាំមិនចឹងតែឥឡូវនេះគេអស់មិនជាតំណាងយើងទៀតហើយយើងជាម្ចាស់ប្រទេសបងប្អូនខ្មែរយើងជាម្ចាស់ប្រទេសជាម្ចាស់អំណាចរហូតយើងដេញវាចោលយើងអាចមានសិទ្ធិដេញហើយយើងយកពាក្យបណ្ដឹងយើងទៅអង្គការសហប្រជាជាតិប្រាប់គេថាខ្ញុំអត់មានបណ្ដាទេខ្ញុំត្រូវការអង្គការសហជីវជាតិមិនមែនទៅសើឬកកាយឲ្យប្រមូលទៅកម្លាំងដើម្បីរៀបចំ$23វិញទេយើងយក$23ជាគោលដែលអ្នកទាំងអស់គ្នាបានសន្យាជាមួយពួកយើងរៀបចំឲ្យយើងបុព្វបុរសយើងទាំងអស់គ្នាណាបានលះបង់ជីវិតដើម្បីចងក្រង$23ហ្នឹងឲ្យយើងយកមកធ្វើការហើយខ្ញុំជឿថានៅពេលហ្នឹងយើងនឹងមានជោគជ័យហើយហ៊ុនសែនអស់ពីណាតែដើម្បីបញ្ជាក់ឲ្យបងប្អូនដឹងថាខ្ញុំសូមបន្ថែមបន្តិចបានបាទសូមទៅនៅពេលនេះយើងបានសម្រេចចិត្តថាយើងនឹងប្រមូលមតិទាំងអស់គ្នានឹងចង់បង្ហាញបងប្អូនយើងទាំងអស់គ្នាថាយើងមកធ្វើនេះមិនមែនសម្រាប់តែមួយថ្ងៃនេះទេគឺយើងធ្វើដើម្បីអនាគតយើងមានយុទ្ធនាការច្បាស់លាស់យើងមានចក្ខុវិស័យយើងច្បាស់លាស់ម្ល៉េះហើយយើងទាំងអស់គ្នាបានចេញជាលិខិតមួយហៅលិខិតនេះជាកិច្ចសន្យារបស់ពួកយើងទាំងអស់គ្នាបើបងប្អូនយើងទាំងអស់គ្នានៅក្នុងបន្ទប់នេះជួយផ្សព្វផ្សាយហើយនឹងជួយគ្រប់គ្រងក្នុងការចុះថាបញ្ញាចិត្តយើងបញ្ញាចិត្តចាប់ពីថ្ងៃនេះតទៅយើងនឹងគៀកកគ្នាធ្វើកិច្ចការហ្នឹងយើងនឹងជំរុញអ្វីដែលរដ្ឋាភិបាលអាមេរិកដែលអង្គការសហប្រជាជាតិចង់ឲ្យយើងធ្វើយើងនឹងសហការជាមួយគ្នាខ្ញុំជឿថាខ្មែរយើងនឹងបានសម្រេចយើងនឹង
ដូច្នេះបើបងប្អូនចង់មានការផ្លាស់ប្ដូរដោយវិជ្ជមាននៅក្នុងស្រុកខ្មែរចាប់ផ្ដើមពីនេះបាទហើយនឹងយើងធ្វើការជាមួយគ្នាជាមួយនឹងអង្គការស៊ីវិលជាមួយនឹងគណៈបកនយោបាយជាមួយនឹងណានៅក្រៅឲ្យតែមានរបៀបដែលយើងធ្វើការរួមគ្នាទៅដោះស្រាយបញ្ហាខ្មែរបាទសូមអរគុណខ្ញុំសូមបន្ថែមតិចបានទេបាទបាទសូមខ្ញុំអត់សូមបន្ថែមថាអញ្ចឹងទេគឺចោលវាមិនដែលសារវាថាចោលទេដូច្នោះមានតែកិច្ចព្រមព្រៀងទីក្រុងប៉ារីសទេតែពេលញឹកចោលនឹងឲ្យដឹងថាខុសនឹងត្រូវដូច្នោះខ្ញុំសូមសំណូមពរទេឲ្យបងប្អូនទាំងអស់គ្នានឹងអានកិច្ចព្រមព្រៀងទីក្រុងប៉ារីសឲ្យបានច្បាស់លាស់កុំនិយាយថាអូកិច្ចព្រមព្រៀងប៉ារីសនិយាយយើងអានទាំងអស់គ្នាឲ្យយល់ពីដំណាក់កាលអន្តរកាលអំយល់ពីការស្រាវជ្រាវកសាងកម្ពុជាឡើងវិញហើយនឹងរដ្ឋធម្មនុញ្ញខ្មែរយើងត្រូវរៀនសិទ្ធិច្បាប់សិទ្ធិមនុស្សជាច្បាប់ដែលអង្គការសហប្រជាជាតិបានបើកឲ្យយើងដូច្នោះសូមឲ្យបងប្អូនយើងទាំងអស់គ្នានឹងរៀនច្បាប់កិច្ចព្រមព្រៀងទីក្រុងប៉ារីសឲ្យបានច្បាស់លាស់ដើម្បីយកទៅតវ៉ានៃឲ្យយើងអនុវត្តច្បាប់ទាំងអស់គ្នាដែលគេបានចុះណែលេខាដែលមហាអំណាចទាំង5ដែលពិភពលោកបានទទួលស្គាល់ដើម្បីការពារទឹកដីយើងទាំងអស់គ្នាអានឹងសនុពរខ្ញុំតែប៉ុណ្្នឹងឲ្យបងប្អូនទាំងអស់គ្នារៀនជាភាសារដ្ឋធម្មនុញ្ញខ្មែរដែលកើតក្នុងចេញពីកិច្ចព្រមព្រៀងទីប៉ារីសឆ្នាំ1993ណាអានឹងចាំបាច់ត្រូវតែរៀនអញ្ចឹងមកបើមិនរៀនទេគឺយើងមិនដឹងជាធ្វើនយោបាយអីទេណាព្រោះយើងគ្មានគោលដៅខ្ញុំធ្វើនយោបាយតាមតែមានអាណបៈដែលគេបាននិយាយខ្ញុំសុំទោសលោកពូឥឡូវហ្នឹងយើងដោយសារយើងអត់មានពេលវេលាហ្នឹងតែរឿងដែលសំខាន់ហ្នឹងគឺយើងសូមបងប្អូនទាំងអស់គ្នាហ្នឹងគឺថាបើសិនជាយើងចង់មានការផ្លាស់ប្ដូរមួយពិតប្រាកដយើងត្រូវតែតាំងចិត្តខ្លួនយើងថាយើងចាប់ផ្ដើមធ្វើកិច្ចការពីឥឡូវហ្នឹងហើយនឹងជួយផ្សព្វផ្សាយបងប្អូនយើងថាយើងជាចំណែកមួយនៃចលនានេះមិនមែនថាដេកចាំឲ្យអ្នកណាគេធ្វើទេយើងធ្វើខ្លួនឯងបាទបើសិនជាបងប្អូនពិតតែមានឧត្តមគតិហើយចង់ធ្វើការលះបង់នេះចូលធ្វើការរួមគ្នាសូមមេត្តាជួយបំពេញឲ្យតែយកទៅដាក់តាំងជាការរំលឹកមួយថាយើងជាផ្នែកមួយនៃការចលនាមួយដើម្បីចង់ឲ្យមានការផ្លាស់ប្ដូរពិតប្រាកដនៅស្រុកខ្មែរ I'm sorry, listen, people on Zoom have been waiting. They were supposed to start an hour ago. So this is because once we close it out, we have to give them space and time. If Kim Sok and Sophia is there, they need to take this. So if you guys have any additional questions, we have to take it off screen. So you can, okay, but we have to end now. Okay, now, so September 23rd អង្គការសហប្រជាជាតិប្រជុំទៅកុំនៅនេះទេនៅញូវយ៉កបាទនេះជាសំបំភ្លឺនេះជារឿងមួយដែលសំខាន់បំផុតដែលយើងមកជួបជុំគ្នាសប្តាហ៍នេះគឺយើងប្រមូលឯកសារទាំងអស់ហ្នឹងយកទៅដឹងអង្គការបើសិនជាយើងអត់បានប្តឹងអង្គការសហជីវជាតិនៅថ្ងៃនៅខែ9ថ្ងៃទី23ហ្នឹងទេគឺយើងត្រូវរងចាំ4ឆ្នាំទៀតនៅយកបាទនៅយកម្ល៉េះឲ្យសូមហ្នឹងបើសិនជាយើងមានបតិច